យើងនឹងសិក្សាអំពីភាពជាក់ស្ដែងជាមួយនឹងខាងផ្នែកទំនាក់ទំនងប្រហែលមុនពេលដែលខ្ញុំធ្វើកិច្ចការនេះខ្ញុំសូមអានអត្ថបទកាពី1នៅក្នុងសភុសាស្ដាជំពូកទី4ខទី9ទៅដល់ខទី12មនុស្ស2នាក់ប្រសើរជាងមនុស្សតែម្នាក់ត្បិតកិច្ចការដែលអ្នកទាំងពីរធ្វើរួមគ្នារមែងបានទទួលផលច្រើនជាងប្រសិនបើមានម្នាក់ដួលម្នាក់ទៀតជួយលើករីឯមនុស្សដែលនៅតែម្នាក់ឯងមុខជាវេទនាជាពុំខានព្រោះពេលគេដួលគ្មាននរណាអាចជួយលើកទេមួយវិញទៀតបើមនុស្ស2នាក់ដេកជាមួយគ្នាថ្ងៃនេះយើងនឹងសម្ភាសអ្នកដែលដេកជាមួយគ្នាបាទនោះមានភាពកក់ក្ដៅខ្ញុំចង់ដឹងថាមើលកក់ក្ដៅមែនដែរឬក៏អត់ចំណែកឯមនុស្សដែលនៅតែម្នាក់ឯងវិញធ្វើមកដេកឲ្យកក់ក្ដៅកើតមនុស្សម្នាក់អាចវាយមនុស្សម្នាក់ទៀតឈ្នះតែបើមាន2អ្នកព្រួតគ្នាអ្នកនោះពុំអាចឈ្នះបានឡើយពួរដែលវិញដោយខ្សែ3សរសៃមិនងាយដាច់ទេចំណងអាពាហ៍ពិពាហ៍ដែលព្រះអង្គគាត់ប្រហារតែឲ្យយើងមានយើងឃើញនៅក្នុងអត្ថបទកាពីនេះព្រះអង្គតែងតែនិយាយអំពីមនុស្ស2នាក់ដែលរួមចិត្តគំនិតគ្នាប៉ុន្តែបញ្ចប់ដោយថាពួរ3សរសៃវិញចូលគ្នាមិនងាយដាច់ទេលោកគ្រូនឹងស្នេហាត្រីកោណឬអត់ទេស្នេហាត្រីកោណមិនដែលធ្វើឲ្យអពាហ៍ពិពាហ៍រឹងមាំទេអាហ្នឹងដុតទំនាក់ទំនងដុតអពាហ៍ពិពាហ៍បំផ្លាញអ្វីដែលព្រះជាម្ចាស់គប់ប្រហារតីឲ្យចងជាប់គ្នាចុះអ្នកណាគេជាជនទី3ជនទី3គឺជាព្រះជាម្ចាស់ផ្ទាល់ព្រះអង្គគប់ប្រហារតីឲ្យមនុស្សពេលដែលព្រះអង្គបានបង្កើតមកឲ្យមានលក្ខណៈដូចព្រះអង្គខ្ញុំអាននៅក្នុងអត្ថបទកាពីក្នុងសភុលោកកបាត់ជំពូកទី1ខទី26និងខទី27ព្រះជាម្ចាស់មានព្រះបន្ទូលថាយើងបង្កើតមនុស្សជាតំណាងរបស់យើងមានលក្ខណៈដូចយើងដើម្បីឲ្យគេមានត្រីអំណាចលើត្រីសមុទ្រលើបក្សាបក្សីហើយហើរនៅលើមេឃលើសត្វស្រុកនៅលើផែនដីទាំងមូលនិងលើសត្វទាំងប៉ុន្មានដែលលូនវានៅលើដីព្រះជាម្ចាស់បានបង្កើតមនុស្សជាតំណាងរបស់ព្រះអង្គព្រះអង្គបានបង្កើតគេឲ្យមានលក្ខណៈដូចជាព្រះជាម្ចាស់ព្រះអង្គបង្កើតគេជាបុរសជាស្ត្រីព្រះអង្គឲ្យយើងជាតំណាងរបស់ព្រះអង្គព្រះអង្គជាព្រះឯកត្រីអង្គប៉ុន្តែបើមាន2នាក់អានឹងគេអត់ហៅថាត្រីឯកអានឹងគេហៅតូតូឯកណាព្រះអង្គជាព្រះឯកត្រីអង្គព្រះអង្គជាព្រះតែមួយប៉ុន្តែមាន2អង្គអត់មាន3អង្គរួមចូលគ្នាព្រះអង្គគាត់ប្រហារតីឲ្យអាពាហ៍ពិពាហ៍របស់យើងចូលរួមតែមួយបុរសហើយនឹងស្ត្រីទៅជារូបកាយតែមួយទៅមានលក្ខណៈតែមួយទៅមានគោលដៅតែមួយប៉ុន្តែអត់តន់គ្រប់គ្រាន់ពីព្រោះអានឹងឯកតួអង្គព្រះអង្គគប់ប្រហារតីចូលរួមដើម្បីជួយទៅដល់អាពាហ៍ពិពាហ៍ដែលជាគម្រោងការរបស់ព្រះអង្គដែលព្រះអង្គជាអ្នកបង្កើតឡើងព្រះអង្គជាអ្នក design ដូច្នេះព្រះអង្គស្គាល់ពីរបៀបជួយអាពាហ៍ពិពាហ៍មនុស្សឲ្យបានកាន់តែប្រសើរឡើងអេមែននៅក្នុងខទី28ព្រះជាម្ចាស់បានប្រទានឲ្យប្រទានពរឲ្យគេគឺព្រះអង្គបានមានព្រះបន្ទូលថាចូលបង្កើតកូនចៅឲ្យបានកាន់ច្រើនឡើងពីពេញផែនដីហើយត្រួតត្រាផែនដីទៅចូលមានអំណាចលើត្រីសមុទ្រលើបក្សាបក្សីដែលហើរនៅលើមេឃនិងលើសត្វទាំងប៉ុន្មានដែលលូនវានៅលើផែនដីបន្ទាប់មកព្រះអង្គបានឲ្យពរមនុស្សព្រះអង្គបានផ្ដល់ព្រះពររបស់ព្រះអង្គទៅលើមនុស្សដើម្បីឲ្យមនុស្សមានសមត្ថភាពបង្កើតកូនតពូជពងកូនចៅទាំងអស់នោះដើម្បីធ្វើអីខ្លះដើម្បីឲ្យពួកគេត្រ
រួតត្រានៅលើផែនដីព្រះអង្គបង្កើតអ្នកទាំងពីរមកហើយព្រះអង្គប្រាប់ថាឲ្យមានអំណាចត្រួតត្រានៅលើផែនដីហើយឲ្យអ្នកទាំងពីរកើតកូនតទៀតហើយកូនរបស់អ្នកទាំងពីរនឹងត្រួតត្រានៅលើផែនដីមានអំណាចទៅលើអ្វីទាំងអស់នៅលើផែនដីព្រះអង្គបញ្ជាក់យ៉ាងច្បាស់ដូច្នេះព្រះអង្គគាត់ប្រហារតីឲ្យមនុស្សបានមានចំណងអាពាហ៍ពិពាហ៍ដែលឆ្លោះបញ្ចាំងអំពីលក្ខណៈរបស់ព្រះអង្គព្រះអង្គគាត់ប្រហារតីផ្ដល់ពរទៅដល់អាពាហ៍ពិពាហ៍របស់មនុស្សដើម្បីឲ្យអាពាហ៍ពិពាហ៍នោះជោគជ័យដែលឆ្លោះបញ្ចាំងអំពីលក្ខណៈដែលព្រះអង្គគាត់ប្រហារតីឲ្យមនុស្សបានជោគជ័យនៅក្នុងជីវិតអាពាហ៍ពិពាហ៍ទាំងការចិញ្ចឹមបីបាច់ថែរក្សាទាំងរៀបចំទាំងការគ្រប់គ្រងទាំងធ្វើគ្រប់ផ្នែកទាំងអស់ដែលពាក់ព័ន្ធជាមួយនឹងជីវិតអាពាហ៍ពិពាហ៍ថ្ងៃនេះខ្ញុំមានលក្ខណៈធ្វើកិច្ចការមួយរៀងផ្លែជាងសពមួយដងហើយខ្ញុំចាត់ទុកថាពិសេសមែនទែនពិតជាមានកិត្តិយសនៅក្នុងការដែលខ្ញុំនឹងមានឱកាសអញ្ជើញសមាជិកក្រុមជំនុំជីវិតថ្មីពីគ្រួសារដើម្បីនឹងឡើងមកខាងលើដើម្បីសួរនាំគាត់អំពីបទពិសោធន៍របស់គាត់ផ្ទាល់នៅក្នុងដំណើរជីវិតរបស់ពួកគាត់ជាមួយនឹងព្រះអង្គអេមែនដូច្នេះខ្ញុំសូមក្រុមការងាររបស់យើងជួយរៀបអាយវ៉ៃអាវ៉ាន់របស់យើងមកផ្លេតបាទហើយគណៈពេលដែលយើងកំពុងតែរៀបចំអាយវ៉ៃអាវ៉ាន់របស់យើងខ្ញុំអាចសូមគ្រប់អញ្ជើញលោកគ្រូពិសិដ្ឋបាទហើយនឹងគ្រូសាស្ត្ររបស់គាត់បាទអ្នកស្រីរតផាន់សីហាបាទហើយគ្រូសាស្ត្រទី2ខ្ញុំសូមអញ្ជើញក្រុមគ្រូសាស្ត្ររបស់លោកឆៃលីនបាទហើយនឹងអ្នកស្រីគង់ម៉ាលីសសៀឆៃលីនហើយនឹងគង់ម៉ាលីសបាទមុននឹងអង្គុយចុះខ្ញុំសូមអ្នកទាំង4បានអតិសនាមខ្លួនឯងតិចហើយមួយទៀតសប្ងៃហ្នឹងមុខរបរធ្វើអីគេខ្លះមានមុខរបរឬក៏មុខរបរមិនជាក់លាក់សូមប្រាប់សមាជិកក្រុមនំដែរបាទពីព្រោះនៅក្នុងកសែតមួយចំនួនហើយតាម Facebook មានមួយចំនួនគេដាក់ថាមុខរបរមិនជាក់លាក់នៅផ្ទះជួលបាទក្រែងលោមានដែរបាទខ្ញុំសូមជំរាបសួរដល់ក្រុមជំនុំទាំងអស់ហើយដោយលោកអ្នកបងប្អូនបានស្គាល់ហើយខ្ញុំឈ្មោះពិសិដ្ឋហើយនេះជាភរិយារបស់ខ្ញុំឈ្មោះសៃហាហើយខ្ញុំសប្ដថ្ងៃធ្វើការនៅសមាគមព្រះគម្ពីរកម្ពុជាមុខងារជាអគ្គនាយកនៃសមាគមព្រះគម្ពីរកម្ពុជាសម្រាប់ខ្ញុំឲ្យភរិយាខ្ញុំណែនាំអំពីការងាររបស់គាត់បាទសូមចេញចាជម្រាបសួរក្រុមជំនុំទាំងអស់គ្នាអ្នកខ្ញុំឈ្មោះសៃហាភរិយារបស់គាត់ក៏មានការងារធ្វើដែរការងារ full time 3ទី1ប្រពន្ធគាត់ full time អូទី2ម្ដាយខ្ញុំគាត់ full time ទី3ខ្ញុំក៏ធ្វើការជានាយករបស់អង្គការមួយដែលហៅថា Center for Global Impact នៅម្ដុំវត្តសំកុសលបាទសូមអរគុណសូមជម្រាបសួរបងប្អូនក្រុមជំនុំជីវិតថ្មីទាំងអស់គ្នាខ្ញុំឈ្មោះពេញសៀឆៃលីនខ្ញុំមានអាជីវកម្ម2ទី1គឺអចលនទ្រព្យហើយទី2ផ្នែកសំណង់បាទខ្ញុំសប្ដថ្ងៃនេះមានកូន2ហើយប្រពន្ធខ្ញុំគង់ម៉ាលីសបាទសូមឲ្យគាត់ណែនាំខ្លួនម្ដងចា៎ខ្ញុំសូមជម្រាបសួរលោកគ្រូអ្នកគ្រូបងប្អូនទាំងអស់គ្នានៅទីនេះខ្ញុំឈ្មោះគង់ម៉ាលីសត្រូវជាភរិយារបស់គាត់តែមួយចា៎ហើយការងាររបស់ខ្ញុំគឺខ្ញុំស្ម័គ្រចិត្តនៅអង្គការដូខ្ញុំជាអ្នកប្រឹក្សាយោបល់ផ្លូវចិត្តចាអរគុណបាទអរគុណច្រើនសូមសម្រួលអិយ៉ាបត
សំណួរទី1ប្រឡងលោកគ្រូខ្ញុំមើលមុខពួកគាត់ដូចរៀងចង់បែកញើសបដាបដាហើយដូចយើងអាលោកតើវៃថ្ងាបាទបាទដូចខ្ញុំនិយាយថាកុំភ័យបាទកុំភ័យបាទដូច្នេះខ្ញុំចង់សួរទៅដល់ក្រុមគ្រួសារបងទាំងពីរនាក់អំពីជីវិតអពីពីពីក៏ដូចជាជីវិតយើងរស់នៅជាក់ស្ដែងនៅក្នុងការដែលដូចបងទាំងពីរបានជម្រាបទាំងពីរគ្រួសារបានជម្រាបអំពីអាជីពរបស់បងទាំងពីរនាក់ហើយការងាររបស់បងទាំងពីរនាក់ដែររវល់យើងឃើញថារវល់ច្រើនប៉ុន្តែក៏ឃើញមុខបងទាំងពីរគ្រួសារហ្នឹងនៅវិហារជាប់លាប់មិនមែនមានន័យថាអ្នកដែលអត់ជាប់លាប់អត់ល្អមែនទេខ្ញុំមិននិយាយចឹងទេណាបាទមួយទៀតនៅក្នុងក្រុមគ្រួសារក្រុមជំនុំជីវិតថ្មីយើងមានក្រុមគ្រួសារច្រើនណាស់នៅពេលដែលខ្ញុំគិតអំពីអ្នកណាខ្លះដែលខ្ញុំអាចអញ្ជើញគាត់ឡើងមកខាងលើដើម្បីឲ្យគាត់បានចែកចាយពីបទពិសោធន៍ក្នុងជីវិតទាំងជីវិតអពីពីពីគឺមានច្រើនមែនទែនប៉ុន្តែដោយឡែកដោយសារពេលវេលាយើងមានកំណត់ប្រសិនបើយើងអញ្ជើញមកច្រើនពេកយើងអត់ដឹងថាសួរអ្នកណាទុកអ្នកណាចឹងពេលដែលអត់បានសួរគាត់ក៏អត់មានឱកាសឆ្លើយខ្លាចទៅវិញមានចិត្តជូចត់ខឹងគ្រូកងវិលអ្នកសំភារនឹងទៀតបាទអញ្ចឹងខ្ញុំជ្រើសរើសតែពីរគ្រួសារដែលខ្ញុំស្គាល់ដែរហើយខ្ញុំចិត្តស្និទ្ធជាមួយខ្លះដែរអញ្ចឹងខ្ញុំអាចនឹងសួរពួកគាត់ហើយខ្ញុំជឿជាក់ថាអស់លោកបងប្អូនអាចរៀនពីចម្លើយរបស់ពួកគាត់ច្រើនដែរហើយខ្ញុំផ្ដល់ឱកាសឲ្យពួកគាត់បានឆ្លើយនៅសំណួរដែលជាក់ស្ដែងដែលចេញពីចម្រើនដួងចិត្តពីជីវិតពិតរបស់ពួកគាត់ដែរអញ្ចឹងខ្ញុំសូមសួរត្រួសត្រាសខ្លះៗហើយសំណួរដែលខ្ញុំចង់សួរថាតើស្អីគេដែលបងទាំងពីរគ្រួសារជួយចិត្តជាងគេអំពីជីវិតអពីពីពីបាទចង់ប៉ៅបានបើសិនជាចង់អូខេតើពិតមានរឿងច្រើនណាស់ដែលយើងជួយចិត្តនៅក្នុងជីវិតអពីពីពីវាមិនមែនតែរឿងតែមួយយ៉ាងទេរឿងពីរយ៉ាងហើយជីវិតអពីពីពីមិនកើតឡើងតែយើងម្នាក់ឯងវាមិនកើតឡើងជាអពីពីពីទេចឹងវាត្រូវការដៃគូរបស់យើងអ្វីមួយដែលខ្ញុំចូលចិត្តជីវិតអពាហ៍ពាហ៍នៅសម្រាប់យើងទាំងពីរនាក់អានេះជាយោបល់របស់ខ្ញុំផ្ទាល់ហើយគាត់អាចមានយោបល់របស់គាត់ផ្ទាល់ខ្លួនដែរសម្រាប់ខ្ញុំគិតថាខ្ញុំចូលចិត្តបង្ហាញភាពស្និទ្ធស្នាលនៅក្នុងជាមួយដៃគូរបស់ខ្ញុំនៅក្នុងជីវិតអពាហ៍ពាហ៍ទោះបីជាទីសាធារណៈឬក៏ទីអាកំបាំងភាពស្និទ្ធស្នាលនៅតែដែរនេះជាអ្វីដែលខ្ញុំចូលចិត្តមួយហើយអ្វីដែលខ្ញុំចូលចិត្តទៀតនោះគឺជីវិតអពាហ៍ពាហ៍ជួយឲ្យខ្ញុំរីកចម្រើនឡើងជាមនុស្សដែលមានទំនួលខុសត្រូវខ្ពស់ហើយធ្វើឲ្យខ្ញុំក្លាយទៅជាមនុស្សដែលពេញវ័យធ្វើឲ្យខ្ញុំក្លាយទៅជាមនុស្សដែលមានប្រាជ្ញាជាងមុនហើយខ្ញុំចូលចិត្តជីវិតអពាហ៍ពាហ៍បែបនេះព្រោះអីបើខ្ញុំតែម្នាក់ឯងឱកាសខ្ញុំនៅលីវជីវិតរបស់ខ្ញុំរៀងអញ្ញាញ៉ៃបន្តិចអញ្ញាញ៉ៃនេះមិននេះពេកទេការស្លៀកពាក់ការរៀបចំខ្លួនការតណាតណៃខ្ញុំអត់ប្រកែកទេដល់ពេលបានប្រពន្ធមកក៏ឲ្យខ្ញុំទាំងប្រមាណគឺគាត់បោះចោលទាំងអស់ហើយចិត្តគាត់ជួយរៀបចំខ្លួនខ្ញុំឡើងវិញអញ្ចឹងភាពសង្ហារបស់ខ្ញុំបានសប្តាហ៍ថ្ងៃនេះដល់សារគាត់ជួយរៀបចំខ្លួនឲ្យខ្ញុំចង់ផ្កើនលោកគ្រូពិសិដ្ឋខ្ញុំចង់ផ្កើនលោកគ្រូពិសិដ្ឋឲ្យឈនទឹមខ្ញុំសាក់មើលខ្ញុំនិយាយលេងថ្ងៃហ្នឹងភ្លេចងូតទឹកមុនមកហ្នឹងឡើយលោកវរត់ចុះរត់ឡើងមកថ្ងៃហើយក៏តែមិនមែនលោកអ្នកបងប្អូនអរគ្នាជួយខ្ញុំខ្លាចទៅជាមនុស្សដែលមានទំនួលខុសត្រូវហើយនឹងមានរបៀបរៀបរយច្រើនជាងមុន
នេះជាអ្វីដែលខ្ញុំចូលចិត្តអំពីជ្រាបពីពីអរគុណអរគុណលោកគ្រូអញ្ចឹងខ្ញុំចង់ផ្ដល់ឱកាសទៅដល់ភរិយារបស់លោកគ្រូដែរសម្រាប់ខ្ញុំមិញប្រពន្ធកាយប្តីឥឡូវចង់ដឹងពីចម្លើយរបស់គាត់ម្ដងតាមពិតយើងនិយាយគ្នាថាយើងអត់គប់ពីចម្លើយគ្នាណាតាមពិតសម្រាប់ខ្ញុំអ្វីដែលខ្ញុំចូលចិត្តអំពីតំណតំណងបន្ទាប់ពីយើងរៀបការខ្ញុំមានមិត្តភ័ក្ដិមួយដែលចិត្តដិតបំផុតគាត់គឺខ្លាយជាមិត្តភ័ក្ដិមួយដែលចិត្តមិនមែនគ្រាន់តែជាស្វាមីពេលខ្លះគាត់ដើរតួនាទីច្រើននៅក្នុងជីវិតរបស់ខ្ញុំជាស្វាមីជាគ្រូកងវាលហើយក៏ជាមិត្តភ័ក្ដិតែអ្វីដែលខ្ញុំចូលចិត្តគឺខ្ញុំមានមិត្តភ័ក្ដិដែលចិត្តស្និទ្ធដែលខ្ញុំអាចនិយាយគ្រប់បែបយ៉ាងទៅកាន់គាត់ចែកចាយភាសារឿងផ្សេងផ្សេងហើយពួកខ្ញុំនិយាយទៅខ្ញុំមកដឹងថាប្រហែលគ្រួសារដូចខ្ញុំទេប៉ុន្តែពីអ្នកខ្ញុំនិយាយទាំងអស់មានរឿងអីក៏ពួកខ្ញុំនិយាយដែរហើយនៅពេលដែលបងសិតគាត់ទៅក្រៅប្រទេសម្ដងម្ដងយើងនិយាយច្រើនហើយគាត់ប្រាប់ខ្ញុំតាំងពីម៉ោងភ្នាក់ពីគេរហូតដល់គាត់ចូលគេមិនគាត់ធ្វើអីខ្លះហើយខ្ញុំក៏អញ្ចឹងដែរនៅពេលដែលខ្ញុំចេញទៅណាអញ្ចឹងខ្ញុំប្រាប់គាត់តាំងពីភ្នាក់ពីគេរហូតដល់គេវិញខ្ញុំចាំម្ដងពេលដែលខ្ញុំទៅប្រទេសថៃពេញការងារមួយបុគ្គលិកខ្ញុំខ្ញុំគេងបន្ទប់ជាមួយគាត់អញ្ចឹងខ្ញុំយប់ឡើងខ្ញុំនិយាយមួយបងសិតខ្ញុំនិយាយតាំងពីពេលចេញពីផ្ទះជីទឹកតុកតុកជីយន្តហោះធ្វើធ្វើរហូតដល់ខ្ញុំគេងហើយបុគ្គលខ្ញុំគាត់ឆ្លោះចុះបងឯងក៏និយាយមកធ្វើមើលឲ្យគាត់និយាយទៅគាត់ដូចមកមួយបងឯងខ្ញុំថានឹងជាជីវិតប្តីប្រពន្ធខ្ញុំព្រោះយើងអត់មានអីអកម្បាំងសម្រាប់គ្នាទេយើងចូលចិត្តនិយាយប្រាប់គ្នាចូលចិត្តចែកចាយអញ្ចឹងគាត់អត់បានមកជាមួយខ្ញុំប៉ុន្តែគាត់មានអារម្មណ៍ថាគាត់បានមកជាមួយខ្ញុំអញ្ចឹងដូចគ្នានៅពេលដែលគាត់ទៅណាគាត់ចែកចាយអញ្ចឹងខ្ញុំមានអារម្មណ៍ថាខ្ញុំបានទៅជាមួយគាត់នេះជាអ្វីដែលខ្ញុំចូលចិត្តបំផុតសម្រាប់តំណតំណងយើងដែលយើងបើកជាមិត្តភក្តិដ៏ជិតដិតយើងបើកចំហទៅកាន់គ្នាទៅវិញទៅមកបាទឥឡូវខ្ញុំចង់លើចម្លើយពីខាងបាត់ពិសោតពីខាងគ្រូសាលោកសៀឆៃលីនសូមអរគុណជាដំបូងខ្ញុំសូមប្រាប់ពីប្រវត្តិពីពីពីខ្ញុំរវាងខ្ញុំជាមួយគាត់បន្តិចពួកខ្ញុំកាលបាន20ឆ្នាំហើយរហូតមកដល់ថ្ងៃនេះប្រពន្ធដោយកូនក្មេងខែក្រោយគម្រប់20ឆ្នាំគត់បាទ20ឆ្នាំគត់អញ្ចឹងសូមមានមតិពីក្នុងបេះដូងក៏ដូចជាក្នុងគំនិតរបស់ខ្ញុំផ្ទាល់អ្វីដែលយើងពេញចិត្តបំផុតពីអពីពីនេះគឺសម្រាប់ខ្ញុំគិតថាខ្ញុំជក់ចិត្តជាមួយនឹងសុភមង្គលពមង្គលរវាងខ្ញុំជាមួយគាត់ជាមួយនឹងកូនកូនរបស់ខ្ញុំដែលជាពពកព្រះអង្គហ្នឹងគឺខ្ញុំគិតថាអពីពីព្រះអង្គជាអ្នកបង្កើតឡើងអញ្ចឹងហើយពេលដែលយើងថ្វាយអពីពីយើងទៅពីរអ្នកពេលដែលយើងចាប់ដៃគ្នាគឺយើងថ្វាយដល់ព្រះអង្គដែរបានន័យថាយើងការតាមព្រះគ្រីស្ទយើងអត់បានជ្រើសរើសថាខ្ញុំព្រះគ្រីស្ទឬមួយក៏គាត់ខាងលោកីអីខ្ញុំអត់មានជ្រើសរើសផ្លូវហ្នឹងទេអញ្ចឹងទីមួយយើងបានថ្វាយទៅព្រះអង្គហើយហើយយើងជក់ចិត្តនឹងសុភមង្គលហ្នឹងបានន័យថាមិនមែនតែរឿងលុយកាក់មិនមែនតែរឿងការងារជោគជ័យឬមួយក៏មុខមាត់អីទេតែផ្ទុយទៅវិញរឿងសុខភាពរបស់យើងការយល់ចិត្តគ្នារវាងប្តីប្រពន្ធហើយនឹងកូនកូនរបស់យើងដែលគាត់ស្ដាប់ប្រកបយើងដែរណាបាទអញ្ចឹងខ្ញុំគិតថានេះជាចម្លើយមួយដែលខ្ញុំឆ្លើយលឿនបន្តិចហើយព្រោះថាខ្ញុំជក់ចិត្តនឹងសុភមង្គលនៃអាពាហ៍ពិពាហ៍របស់យើងទៅពីបាទអរគុណបាទអរគុណខ្ញុំចង់លើពីបទពិសោធន៍របស់ភរិយារបស់គាត់ដែរចាចំណែកខ្ញុំវិញអ្វីដែលខ្ញុំជក់ចិត្តហើយក៏ដូចជាពេញចិត្តនៅអពីពីរបស់ខ្ញុំគឺវត្តមានរបស់គាត់វត្តមានរបស់គាត់ដែលចូលមកក្នុងជីវិតរបស់ខ្ញុំហើយជក់ចិត្តពេញចិត្តនឹង
សុភមង្គលដែលព្រះអង្គផ្ដល់ឲ្យហើយជីវត្តមានរបស់គាត់ខ្ញុំតែងតែនឹកចាំពីថ្ងៃយើងរៀបការយើងបានសន្យាជាមួយគ្នាហើយសច្ចានៅចំពោះព្រះគឺគាត់ជាអំណោយដែលធំដែលព្រះអង្គប្រទានឲ្យអញ្ចឹងវត្តមានរបស់គាត់ចូលមកជីវិតខ្ញុំគឺខ្ញុំពេញចិត្តមែនតើចា៎អរគុណមានមនុស្សអ្នកទៀតដែលតាមពិតខ្ញុំភ្លេចថ្លែងអំណរគុណដែលបានជួយខ្ញុំនៅក្នុងការរៀបចំកិច្ចសម្ភារនេះគឺលោកគ្រូ Jason បាទលោកគ្រូ Jason ចូលរួមជួយខ្ញុំនៅក្នុងការរៀបចំកិច្ចសម្ភារនេះផងដែរអូខេសំណួរទី2ដែលខ្ញុំចង់សួរទៅដល់អ្នកទាំងពីរដែលក្នុងជីវិតអាពាហ៍ពិពាហ៍ស្អីគេដែលយើងគិតថាដែលយើងបានរៀនហើយយើងយល់ពាក្យថាស្រឡាញ់ទទួលពាក្យថាស្អីគេជាអ្វីមួយដែលយើងបត់ពិសោធន៍ក្នុងអាពាហ៍ពិពាហ៍របស់យើងយើងមានអារម្មណ៍ថាយើងទទួលសេចក្តីស្រឡាញ់ពីដៃគូយើងមែនទែនខ្ញុំក៏ forward late ហ្នឹងថាខាងតំបន់បាទអញ្ចឹងហើយយើង switch គ្នាបាទបាទអរគុណសំណួរទី2លោកគ្រូខ្ញុំសូមចែកចាយបន្តិចអ្វីដែលខ្ញុំទទួលបាននៅការស្រឡាញ់ពីអាពាហ៍ពិពាហ៍របស់ខ្ញុំនោះគឺបើសិនជាអត់បានពិចារណាដិតដល់ទេពិបាកឆ្លើយមែនទែនព្រោះស្រឡាញ់គឺស្រឡាញ់ហើយភាសាស្រឡាញ់ពិបាកបញ្យល់មែនទែនហ្មងប៉ុន្តែសម្រាប់ខ្ញុំអ្វីដែលខ្ញុំទទួលបានគឺការយោគយល់ការយល់ចិត្តដែលគាត់យល់ចិត្តខ្ញុំទី1ហើយទី2គាត់តែងតែអត់ទោសឬមួយក៏គាត់តែងតែជួយរំលឹកខ្ញុំនៅរឿងរ៉ាវមួយចំនួនព្រោះអីធម្មតាយើងមិនអាចត្រូវគ្រប់សពគ្រប់ទេយើងគាត់មានគាត់ជាអ្នកជំនួយដ៏ល្អអញ្ចឹងនេះជាសេចក្តីស្រឡាញ់ដែលខ្ញុំបានស្កប់ចិត្តពីគាត់ដោយសារគាត់អត់ដែលប្រើភាពដែលមិនសមរម្យនិយាយមកកាន់ខ្ញុំទោះបីក្នុងកលអតិសណាក៏ដោយព្រោះគាត់ឲ្យតែពេលមានអ្វីមួយដែលជាការខុសឆ្គងឬមួយក៏អ្វីមួយដែលជាមើលទៅមិនសមគាត់ច្រើនតែណាត់និយាយឲ្យតែណាត់និយាយខ្ញុំវាប្រុងប្រៀបហើយតែបងខ្ញុំសុំជួបបន្តិចឬមួយសុំមានមតិបន្តិចអញ្ចឹងគឺបាទអញ្ចឹងគឺប្រុងប្រៀបឲ្យចាប់ផ្ដើមគិតមើលអីយ៉ាបត់អីផ្សេងផ្សេងដើម្បីមកជួបគាត់អញ្ចឹងនេះអ្វីដែលខ្ញុំទទួលបានបាទបាទអរគុណច្រើនបាទបើគ្រួសារខ្ញុំវិញខ្ញុំប្រាប់ថាអូនអើយវាយ message មកឲ្យមកបាទសុំបងម៉ាលីខ្ញុំចង់ឮពីបទពិសោធន៍របស់បងដែរស្អីគេដែលយើងរៀនហើយយើងទទួលបានពីអភិវិពាដែលយើងចាប់ដើមធ្វើឲ្យយើងយល់ថាពាក្យថាក្តីស្រឡាញ់ដែលនិភាពកក់ក្ដៅដែលយើងអាចរៀនបានពីជីវិតអភិវិពាអ្វីដែលខ្ញុំរៀនបានពីអភិវិពាហើយជាក្តីស្រឡាញ់ខ្ញុំអត់កាលពីមុនខ្ញុំគាត់ឮពាក្យថាស្រឡាញ់ខ្ញុំអត់ដឹងថាស្រឡាញ់ហ្នឹងមិនអីសូម្បីតែព្រះអង្គថាស្រឡាញ់ខ្ញុំក៏ខ្ញុំអត់ដឹងថាព្រះអង្គស្រឡាញ់ដោយរបៀបណាដែរប៉ុន្តែដល់ពេលខ្ញុំមានគាត់ចូលមកគាត់បានធ្វើឲ្យខ្ញុំយល់ថាសេចក្តីស្រឡាញ់ហ្នឹងយ៉ាងម៉េចពីព្រោះគាត់ស្រឡាញ់ខ្ញុំដូចអ្វីដែលខ្ញុំមិននឹកស្មានថាគាត់ធ្វើជាមួយខ្ញុំបានប៉ុន្តែគាត់ធ្វើគ្រប់យ៉ាងដូចពេលខ្ញុំឈឺខ្ញុំឆ្លងទន្លេហើយយើងមានកូនខ្ញុំនិយាយដូចយើងពិបាកមនុស្សប្រុសមួយចំនួនណាតែគាត់អត់ដូចគេគាត់បោកអ្វីៗទាំងអស់និយាយរួមទៅពេលដែលមានយើងកូនខ្ចីអញ្ចឹងណាអញ្ចឹងហើយមានរឿងជាច្រើនទៀតដែលខ្ញុំគិតថា
សូម្បីតែខ្ញុំក៏ពិបាកក្នុងការធ្វើពេលខ្ញុំឈឺម្ដងម្ដងខ្ញុំខុសគេខ្ញុំនិយាយទៅគាត់អត់ខ្ពើមខ្ញុំតែម្ដងនិយាយភាសាមួយម៉ាត់ធ្វើស្ដាប់គឺសេចក្ដីស្រឡាញ់នឹងគាត់ធ្វើឲ្យខ្ញុំហើយគាត់យកចិត្តទុកដាក់ចំពោះខ្ញុំហើយក៏អត់ដែរគំរោះគំរើយនៅពេលដែលមានសេចក្ដីត្រូវការអីដែលខ្ញុំត្រូវការទៅកាន់គាត់តែងតែផ្ដល់ឲ្យអញ្ចឹងខ្ញុំយល់ថាគាត់ផ្ដល់សេចក្ដីស្រឡាញ់យ៉ាងធំដល់ខ្ញុំធ្វើឲ្យខ្ញុំយល់ថានេះជាសេចក្ដីស្រឡាញ់មួយដែលខ្ញុំទទួលបានពីគាត់ជាស្វាមីចា៎បាទចង់ឲ្យ Lady First ក៏បានបាទសម្រាប់ខ្ញុំអ្វីដែលខ្ញុំរៀនបានអំពីតំណតំណងក្នុងជីវិតអាពាហ៍ពិពាហ៍អំពីក្ដីស្រឡាញ់ដែលខ្ញុំបានទទួលពីគាត់អ្វីដែលខ្ញុំមើលឃើញច្បាស់បំផុតហ្នឹងគឺភាពអត់ធ្មត់ហើយនឹងការលះបង់ដែលគាត់មានសម្រាប់ខ្ញុំយើងរៀបការបង20ឆ្នាំហើយណាពួកខ្ញុំ10-13ឆ្នាំចាហ្នឹងហើយហើយឆ្នាំក្រោយ14ចាហ្នឹងហើយរៀនបានគាត់នារីចាំឆ្នាំចាំខែចាំអាទិត្យចាំថ្ងៃហើយចាំម៉ោងចាហ្នឹងហើយគាត់អ្វីដែលខ្ញុំមើលឃើញគាត់ធ្វើសម្រាប់ខ្ញុំគឺគាត់លះបង់ច្រើនគាត់អត់ធ្មត់ច្រើនតាមពិតយើងធ្លាប់អានកាពីច្រើននៅក្នុងសភើក្រាទីជាពិសេសដែលតាក់ទងដែលបងបរិញ្ញាបត្រក្តីស្រឡាញ់ចេះអត់ធ្មត់ចេះលះបង់ផ្សេងខ្ញុំអានអូខេអញ្ចឹងតែអត់យល់ច្បាស់ថាអ្វីទៅដែលហៅថាលះបង់អ្វីទៅដែលហៅថាអត់ធ្មត់អ្វីទៅដែលហៅថាក្តីស្រឡាញ់ទៅពេលដែលខ្ញុំចាប់ផ្ដើមជីវិតរបស់ពួកយើងពេលយើងរៀបការជាមួយគ្នាខ្ញុំឃើញគាត់ធ្វើច្រើនសម្រាប់ខ្ញុំតាក់ទងនឹងការលះបង់អត់ធ្មត់ច្រើនជួយបង្រៀនខ្ញុំឲ្យខ្ញុំចេះចាប់ផ្ដើមចេះអត់ធ្មត់ចេះលះបង់ហើយនៅពេលដែលយើងឃើញគាត់លះបង់យើងចាប់ផ្ដើមចង់ធ្វើអ្វីមួយសម្រាប់គាត់ចង់ធ្វើអ្វីមួយឲ្យគាត់សប្បាយហើយយើងព្រមធ្វើគ្រប់បែបយ៉ាងសម្រាប់គាត់វិញអញ្ចឹងនេះអ្វីដែលខ្ញុំរៀនបានអំពីតំណតំណងរបស់ពួកយើងនិងក្តីស្រឡាញ់របស់ពួកយើងសព្វសិទ្ធិជំពូកទី18ខ្ញុំបានអធិប្បាយខ្ញុំលើកកូនពីខទី22បានចែងថាអ្នកណារកបានប្រពន្ធអ្នកនោះដូចជាបានទទួលព្រះពរមកពីព្រះជាម្ចាស់រកឃើញសុភមង្គលហើយបាទរកឃើញសុភមង្គលមកពីព្រះជាម្ចាស់ហើយខកពីនេះលើកទឹកចិត្តខ្ញុំច្រើនព្រោះខ្ញុំនៅពេលដែលខ្ញុំរស់នៅក្នុងជីវិតអាពាហ៍ពិពាហ៍មុនពេលយើងរៀបអាពាហ៍ពិពាហ៍ជីវិតរបស់យើងអត់ទាន់ស្គាល់គ្នាច្រើនទេសូមមកដល់បច្ចុប្បន្នកាលនេះយើងក៏មិនមែនស្គាល់គ្នាទាំងអស់ដែរនៅរឿងជាច្រើនទៀតដែលយើងត្រូវរៀនអញ្ចឹងមុនជីវិតអាពាហ៍ពិពាហ៍មានគេជួយយើងច្រើនឲ្យរីកចម្រើនឡើងដូចជាលោកគ្រូ Jason អ្នកគ្រូ NG ជា mentor ខាងផ្នែក primary counseling របស់យើងល្អហើយមានលោកគ្រូ Jesse និងអ្នកគ្រូ Saw ហើយនឹងមានលោក Chuck ហើយនឹងអ្នកគ្រូ Cindy មានមនុស្សមួយចំនួនទៀតដែលជួយយើងរីកចម្រើននឹងឲ្យយល់អំពីអ្វីទៅជាសេចក្តីស្នេហាអ្វីទៅជាសេចក្តីស្រឡាញ់ដែលមកពីព្រះជាម្ចាស់នៅពេលនោះខ្ញុំបានរៀនថាឲ្យយល់ពីសេចក្តីស្រឡាញ់ច្រើនតាមទៀតនៅក្នុងជីវិតអាពាហ៍ពិពាហ៍តែនៅពេលដែលយើងរៀបការរៀនរបស់យើងពីគ្រូទ្រឹស្ដីទៅប្រមាណបែបផែននៃជីវិតរបស់គាត់ដែលគាត់បានទទួលពីព្រះជាម្ចាស់ប៉ុន្តែនៅពេលដែលយើងទទួលមានលក្ខណៈផ្សេងអំពីក្រុមគ្រួសាររបស់យើងលក្ខណៈផ្សេងអញ្ចឹងអ្វីដែលខ្ញុំមានអារម្មណ៍ថាខ្ញុំទទួលសេចក្តីស្រឡាញ់ច្រើនអំពីក្រុមពីភរិយារបស់ខ្ញុំក្នុងជីវិតអាពាហ៍ពិពាហ៍របស់ខ្ញុំនៅពេលដែលគាត់គាំទ្រខ្ញុំយ៉ាងពេញទំហឹងនៅក្នុងការងាររបស់ខ្ញុំពន្ធកិច្ចរបស់ខ្ញុំគាត់មិនមែនដើរតួជាអរុនជាហួរប៉ុន្តែគាត់មួយជាមនុស្សម្នាក់ដែលជា
ដែលព្រះជាម្ចាស់បានដាក់នៅជាមួយខ្ញុំដែលជួយខ្ញុំច្រើនហើយខ្ញុំមានអារម្មណ៍ថាខ្ញុំទទួលសេចក្តីស្រឡាញ់ច្រើននៅពេលដែលប្រពន្ធខ្ញុំគ្រប់គ្រងនៅកិច្ចការដែលខ្ញុំធ្វើហើយគ្រប់គ្រងនៅពន្ធកិច្ចដែលខ្ញុំកំពុងទៅបម្រើនេះជាសេចក្តីស្រឡាញ់មួយដែលខ្ញុំទទួលបានយ៉ាងខ្លាំងហើយបន្តនោះទៀតគាត់បានបំពេញនៅចន្លោះនៃសេចក្តីស្រឡាញ់ដែលខ្ញុំមានជាពិសេសរៀននៅក្នុង5 love languages ភាសានៃសេចក្តីស្រឡាញ់ទាំង5សម្រាប់យើងរៀនច្រើនដើម្បីជួយឲ្យជីវិតអាពាហ៍ពិពាហ៍របស់យើងដំណើរការទៅមុខព្រោះយើងអត់ចង់ដាក់ជីវិតអាពាហ៍ពិពាហ៍របស់យើងនៅក្នុងពពុះមួយដែលនឹងងាយនឹងបែកទេយើងត្រូវរកវិធីសាស្ត្រដើម្បីនឹងជួយកសាងអាពាហ៍ពិពាហ៍របស់យើងជួយធ្វើយ៉ាងម៉េចឲ្យទំនាក់ទំនងរបស់យើងកាន់តែជិតស្និទ្ធឬក៏កាន់តែខ្លាំងជាងនឹងទៅទៀតអញ្ចឹងយើងបានរៀនអំពីភាសានៃសេចក្តីស្រឡាញ់របស់ខ្ញុំហើយក៏យល់ពីភាសានៃសេចក្តីស្រឡាញ់របស់គាត់ដែរបើខ្ញុំអត់យល់ពីភាសានៃសេចក្តីស្រឡាញ់របស់គាត់ទេទង្វើដែលខ្ញុំធ្វើទៅប្រមាណវាដូចជាផេះអញ្ចឹងប៉ុន្តែនៅពេលដែលខ្ញុំយល់អំពីភាសានៃសេចក្តីស្រឡាញ់របស់គាត់គឺធ្វើឲ្យខ្ញុំមានភាពងាយស្រួលក្នុងការចូលទៅកាន់គាត់ហើយផ្ដល់នៅអ្វីដែលគាត់ពេញចិត្តអញ្ចឹងខ្ញុំដឹងថាភាសានៃសេចក្តីស្រឡាញ់របស់គាត់មានអ្វីខ្លះអញ្ចឹងអ្វីដែលខ្ញុំចាំបានគឺមាន2ចាំចំណោម5ចុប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 បាទគុំនិយាយគុំនិយាយបើពងអួតចឹងគុំនិយាយគុំតើអាចតើខ្ញុំតើអាចនិយាយព្រោះខ្ញុំមានកិច្ចការបន្ទាប់អូអូខេបាទបាទប៉ុណ្ណឹងសិនបាទបាទស្លេសសិនបាទអឺមានកិច្ចការមួយចំនួនខ្ញុំលាក់ពួកគាត់អត់ឲ្យដឹងមុនដែរហើយបាទដើម្បី surprise នៅពេលដែលគាត់និយាយអំពីភាសានៃក្តីស្រឡាញ់ខ្ញុំសុំរូបភាពនៃភាសានៃក្តីស្រឡាញ់ភាសានៃក្តីស្រឡាញ់មាន5ដែលទូទៅហើយយើងអាចដឹងបានអំពីភាសាក្តីស្រឡាញ់របស់យើងមានអីគេខ្លះដែលតាមរយៈយើងធ្វើតេស្តដោយឆ្លើយសំណួរមួយចំនួនមាន website មួយចំនួនយើងចូលទៅយើង log in ហើយយើងអាចសួរឆ្លើយសំណួរនឹងផ្សេងៗក៏ប៉ុន្តែខ្ញុំអាចនៅទីនេះខ្ញុំអាចបញ្យល់បានខ្លះៗដោយចាំបាច់ log in ចូលក៏បានដែរដើម្បីឲ្យយើងអាចជួយយល់ពីខ្លួនយើងហើយក៏ដើម្បីជួយយល់ពីដៃគូរបស់យើងដែរភាសានៃក្តីស្រឡាញ់មួយគឺពាក់ព័ន្ធជាមួយនឹងពាក្យសរសើរពាក្យដែលលើកទឹកចិត្តមនុស្សមួយចំនួនអ្វីដែលគាត់ត្រូវការហើយប្រសិនបើគាត់ទទួលពាក្យសរសើរទទួលពាក្យការលើកទឹកចិត្តគាត់មានអារម្មណ៍ថាគាត់អ្នកដែលនិយាយនោះមកកាន់គាត់នឹងគឺផ្ដល់ក្តីស្រឡាញ់ដល់គាត់ខ្លាំងមែនទែនផ្ដល់ក្តីស្រឡាញ់ដល់គាត់មួយយកចិត្តទុកដាក់ចំពោះគាត់មានភាសាមួយទៀតគឺភាសាក្តីស្រឡាញ់មួយទៀតគឺលក្ខណៈប៉ះពាល់ផ្ទាល់ការប៉ះពាល់ផ្ទាល់ការប៉ះពាល់អានឹងបើយើងនិយាយពីរឿងចំណងជីវិតអាពាហ៍ពិពាហ៍វិញការប៉ះផ្ទាល់ពណ៌ផ្ទាល់ហ្នឹងមិនមែនគ្រាន់តែយើងទៅចុចចឹងឲ្យដកដៃចេញវិញមែនទេមានន័យថា marker play អូខេប៉ុន្តែបើយើងជាមិត្តភក្តិធម្មតាមានដែនកំណត់អូខេសូមងាកទៅកាន់គ្នាទៅវិញមកថាដែនកំណត់បាទឡើងមកប៉ុន្តែសម្រាប់មនុស្សមួយចំនួនការប៉ះពណ៌ផ្ទាល់នៅពេលដែលដៃគូរបស់គាត់អោបគាត់ថើបគាត់ទីហោមកចឹបមកតិចទីហោគាត់មានអារម្មណ៍ថាអូយទទួលក្តីស្រឡាញ់មែនទេដួលព្រុសតែម្ដងបាទតែប៉ុណ្ណឹងអត់មានអីទេបាទភាសានៃក្តីស្រឡាញ់មួយទៀតគឺពាក់ព័ន្ធជាមួយនឹងការទទួលអំណោយហើយភាសានៃក្តីស្រឡាញ់នេះតាមពិតយើងមិនមែនចាំបាច់តែអនុវត្តបានតែជាមួយនឹងអភិបាលយើងអនុវត្តជាមួយនឹងដៃគូសមាជិកក្រុមគ្រួសាររបស់យើងក៏បានដែរគ្រាន់តែមានដែនកំណត់មួយចំនួនណាសូមឲ្យលោកបងប្អូនបានយកកន្លែងដែរភាសាអំណោយទានទទួលអំណោយមនុស្សមួយចំនួនគាត់មានអំណោយទាននឹងពេលដែលគេឲ្យអំណោយគាត់គឺសប្បាយចិត្តខ្លាំងមែនទែនហ្មងបាទ
ហើយគាត់មានអារម្មណ៍ថាគាត់ទទួលសេចក្តីស្រឡាញ់ខ្លាំងមនុស្សទាំងអស់ទៅអ្នកណាក៏ដោយឲ្យតែគេឲ្យអំណោយគឺសប្បាយហើយឲ្យតែគេឲ្យអំណោយមកយើងសប្បាយចិត្តហើយយើងតែចង់បានប៉ុន្តែវាខុសគ្នាពីរបៀបនៃការដែលយើងសប្បាយចិត្តដោយសារយើងទទួលអំណោយរបស់គេខុសប្លែកពីគ្នាការដែលយើងមានភាសាក្តីស្រឡាញ់របស់យើងនៃការទទួលអំណោយពីអ្នកដទៃភាសានៃក្តីស្រឡាញ់របស់យើងនៅពេលយើងទទួលអំណោយពីអ្នកដទៃហើយដួងចិត្តរបស់យើងដូចដាក់ជាប់នឹងអ្នកឲ្យមនុស្សដែលចូលចិត្តទទួលអំណោយយើងបានអំណោយហើយយើងសប្បាយចិត្តដែលយើងមានអំណោយយើងសប្បាយនៅនឹងមែនទែនភ្លេចអ្នកដែលឲ្យយើងបានហើយពេលខ្លះចាប់អានឹងយកទៅពុតប្រាច់ឡើងដើមឈើបើកដោមើលបណ្ដោយភ្លេចអរគុណអ្នកឲ្យអំណោយក៏មានដែរណាអានឹងពីភាពខុសប្លែកគ្នាណាមួយទៀតគឺចំណាយពេលមានតម្លៃការចំណាយពេលមានតម្លៃនេះគឺមានន័យថាប្រសិនបើគ្រួសាររបស់យើងញែកពេលឬក៏ដៃគូរបស់យើងញែកពេលសម្រាប់យើងយកចិត្តទុកដាក់ស្ដាប់នៅអ្វីដែលយើងនិយាយធ្វើកិច្ចការរួមគ្នាបោកខោអាវយើងមានម៉ាស៊ីនប៉ុន្តែយើងអត់បោកម៉ាស៊ីនទេដោយសារបោកអត់បានរួមគ្នាអញ្ចឹងយើងដាក់កន្ធន់ហើយយើងបោករួមគ្នាដើម្បីញ៉ៃគ្នាអានឹងជាភាសានៃក្តីស្រឡាញ់របស់គាត់មិនមែនរឿងម៉ាស៊ីនមិនម៉ាស៊ីនទេហើយក៏មិនមែនរឿងពាក់ព័ន្ធមួយបងថ្លៃទឹកថ្លៃភ្លើងដែរអត់ទេអត់ទេពាក់ព័ន្ធមួយភាសាក្តីស្រឡាញ់ចំណាយពេលមួយគ្នាធ្វើកិច្ចការរួមគ្នាញ៉ៃគ្នាយកចិត្តទុកដាក់មួយគ្នាទៅវិញទៅមកមួយទៀតតាមរយៈទទួលសកម្មភាពបម្រើឬក៏ការជួយមនុស្សមួយចំនួនភាសានៃក្តីស្រឡាញ់របស់គាត់បើដៃគូរបស់គាត់ជួយគាត់គាត់មានអារម្មណ៍ថាគាត់ទទួលសេចក្តីស្រឡាញ់មែនទែនឧទាហរណ៍ថាបើសិនជាធ្វើកិច្ចការមួយហើយប្តីជួយសម្រួលបន្ទុករបស់ប្រពន្ធអូប្រពន្ធគាត់មានអារម្មណ៍ថាប្តីគាត់ថ្ងៃហ្នឹងយកចិត្តទុកដាក់គាត់យកចិត្តទុកដាក់នឹងគាត់មែនទែនហ្មងណាឬមួយក៏បម្រើតាមរយៈសកម្មភាពណាមួយអញ្ចឹងគឺគាត់មានអារម្មណ៍ថាគាត់ទទួលសេចក្តីស្រឡាញ់ច្រើនអញ្ចឹងបងទាំង4នាក់ធ្លាប់ឮភាសានៃសេចក្តីស្រឡាញ់ដែរមែនទេធ្លាប់ដឹងច្បាស់ធ្លាប់សិក្សាខ្លះដែរអូខេខ្ញុំមានតេសមួយបាទសុំសរសេរពីភាសានៃក្តីស្រឡាញ់របស់ដៃគូរបស់យើងពេលដែលសរសេរហើយបិទជាប់ចេះបាទបាទសុំសរសេរតើមានទី1ទី2បាទមាន1អ្នកខ្លះមាន1អ្នកខ្លះមាន2អ្នកខ្លះមាន3អ្នកខ្លះមាន4យូយូម្ដងយើងជួបអ្នកដែលមានទាំងអស់អ្នកដែលមានទាំងអស់គាត់ខ្ជិលជាងគេបំផុតត្រូវការទាំងបម្រើពេលវេលាអំណោយបើប្រាក់ខែលុយចូលទាំងអស់បាទទាំងអស់បាទโอเครួចហើយបាទโอเคឥឡូវអត់ទេទុកនៅនឹងសិនចុះឥឡូវបាទហាមកាយចម្លើយបាទឥឡូវខ្ញុំសួរខាងលោកគ្រូពិសិដ្ឋមុនបាទឥឡូវបាទឲ្យប៉ុន្តែខ្ញុំសួរខាងគ្រូពិសិដ្ឋហ្នឹងឲ្យភរិយារបស់គាត់ឆ្លើយអីគេជាភាសានៃក្តីស្រឡាញ់របស់គាត់សេបោះប្រពន្ធរបស់ខ្លួនឯងបាទសេបោះប្រពន្ធយើងសេបោះដៃគូយើងបាទបាទខ្ញុំឲ្យខ្ញុំឆ្លើយរបស់ខ្ញុំបាទបាទបាទភាសាក្តីស្រឡាញ់របស់ខ្ញុំការប៉ះពាល់ហើយនឹងអ
ី2ការចំណាយពេលវ៉ាវចំណាយរបស់គាត់ទី1ការប៉ះពាល់ចំណាយទី2ចំណាយពេលវ៉ាវអឺមានប៉ុណ្ណឹងឯងពួកប្តីដាក់មួយទៀតអា២ហ្នឹងសំខាន់ប៉ុន្តែអាមួយទៀតបើបានល្អបើអត់បានក៏អីដែរ act of service វ៉ាវសុំតែដៃបាទអរគុណតរោះលោកគ្រូពិសិដ្ឋគ្រូពិសិដ្ឋពិតជាជាយមយល់អំពីភាសានៃក្តីស្រឡាញ់របស់ភរិយារបស់គាត់ហើយជួយទៅដល់ចម្រុងចម្រើនផ្នែកជីវិតអាពាហ៍ពិពាហ៍ដែរខ្ញុំដឹងកាត់បន្ថយការគប់កបិតហើយនឹងបថៅបាទព្រោះអីនៅពេលដែលយើងការពីដបងដបងខ្ញុំឆ្ងល់ប្រពន្ធខ្ញុំចេះតែទាញដៃខ្ញុំទៅកាន់ដៃគាត់ចេះតែឲ្យគៀកស្មាគាត់អង្អែលខ្នងគាត់ហើយខ្ញុំឆ្ងល់តែហេតុអីគាត់ទីមទីអាហ្នឹងហើយគាត់ថាយើងប្តីប្រពន្ធនឹងអង្គុយក្បែរគ្នាមិនបានទេហើយអញ្ចឹងដោយសារតែយើងអត់យល់អំពីតម្រូវការរបស់គាត់អញ្ចឹងខ្ញុំយល់ទេដល់ពេលយើងរៀនអំពីហ្នឹងទៅបានថាអូដល់ពេលដែលខ្ញុំប៉ះពាល់គាត់កាន់ដៃគាត់ថើបគាត់ពេញចិត្តគាត់សប្បាយចិត្តហើយអានឹងវាជួយគាត់មានកម្លាំងខ្លាំងហើយដល់ពេលអញ្ចឹងទៅបាននិយាយថាអូអញ្ចឹងតតាប៉ះគាត់ឲ្យញឹកបន្តិចបានបានទី2បានជាខ្ញុំជឿដឹងពួកពេលមួយដឹងឲ្យតែខ្ញុំធ្វើការនៅក្នុងក្រុមជំនុំកាលពីប្រហែលជាង10ឆ្នាំមុនខ្ញុំនៅក្នុងក្រុមថ្វាយអង្គមក្រុមយុវជនជាគ្រូគង្វាលខ្ញុំរវល់ច្រើនហើយប្រពន្ធខ្ញុំច្រើនតែសួរខ្ញុំថាតើខ្ញុំមានពេលសម្រាប់គាត់អត់គាត់ទីមទាពេលវេលាខ្ញុំឆ្ងល់ហើយចាប់ប្តីប្រពន្ធយើងជួបគ្នាយប់ឡើងព្រលឹមឡើងហើយក៏នៅតែទីមទាពេលវេលាឲ្យទាត់មួយទៀតហើយដល់ពេលនៅផ្ទះអីគាត់ហៅមកអង្គុយជាមួយគាត់អង្គុយក្បែរគាត់ឱបគាត់អីចឹងណាហើយខ្ញុំអត់យល់ថាតាមបាច់ត្រូវការអញ្ចឹងទៅអីហើយធ្វើអញ្ចឹងទៅអីតែនៅពេលដែលដល់ពេលគាត់អង្គុយក្បែរគាត់ឱបគាត់គាត់ដេកលើស្មាយើងអ៊ីរ៉ូមែនទិកដែរតាជិះពេល quality time ឯងគាត់ណាចំណាយពេលស្ងាត់មិនបាច់ធ្វើអីច្រើនទេគាត់ណាអង្គុយហ្នឹងជួយគាត់មានកម្លាំងហើយធ្វើឲ្យគាត់រឹតតែទទួលបាននៅភាពកក់ក្ដៅនិងសេចក្ដីស្រឡាញ់ច្រើនច្រើនថែមទៀតសម្រាប់ចំណុចទី3បានជា act នៃ act of service ពូនៅពេលដែលខ្ញុំធ្វើអ្វីមួយចឹងទៅឃើញខ្ញុំបំរើឬក៏មិនបំរើរឿងជួយនៅក្នុងកិច្ចការងារនៅក្នុងផ្ទះគាត់បង្ហាញស្នាមញញឹមមានថាធ្វើឲ្យគាត់សប្បាយចិត្តមិនមានថាគាត់ទីមទាខ្ញុំជាប្តីត្រូវតែបំរើប្រពន្ធឬក៏នេះតែសម្រាប់ខ្ញុំចិត្តជួយនៅក្នុងការងារផ្ទះព្រោះខ្ញុំតាំងពីខ្ញុំរៀបការមកខ្ញុំយល់ថាការដែលជួយនៅក្នុងការងារនៅក្នុងផ្ទះវាជាកាតព្វកិច្ចរបស់យើងទាំងអស់គ្នាជាសមាជិកគ្រួសារជាប្តីប្រពន្ធវាមិនចាំបាច់មកដល់ប្តីអង្គុយអានកាសែតមើលទូរទស្សន៍ទេបើសិនជាអ្វីដែលយើងអាចជួយបានជួយខ្ញុំចាំបានពេលយើងការដំបូងបានខែដំបូងបាទយើងនៅផ្ទះជួលគាត់ណាពេលថ្ងៃយើងសម្រាប់ទៅធ្វើការមកផ្ទះរៀងខ្លួនគាត់ទីញបោសបោសផ្ទះជប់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 ខ្ញុំធ្វើម្ហូបជប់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 ញ៉ាំហើយជប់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 ពីរនាក់លាងចានជាមួយគ្នាជប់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 និយាយមួយគ្នាហើយបែកគ្នាទៅធ្វើការរៀងខ្លួនវិញអាហ្នឹងចំណាយពេលជាមួយគ្នានិងបំរើគ្នាទៅវិញទៅមកហើយយើងស្មានកាន់ដៃគ្នាមិញបាទខ្ញុំខំស្ដាប់ខ្ញុំបានជប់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 ហើយហេម្នាក់អត់តណែហ្មងបាទយើងជួយគ្នាទៅវិញទៅមកបាទអរគុណអរគុណដែលបាន clarify បាទតែបានបកស្រាយបាទបាទអូខេឥឡូវខ្ញុំចង់លើពីខាងភរិយារបស់គាត់បាទហើយខ្ញុំចង់សេអត់មានលើកទី1ទេ
Oh, no problem. No problem. បាទអឺភាសានៃសេចក្តីស្រឡាញ់របស់ខ្ញុំអេអេអេអត់អត់ប្រាប់អត់ប្រាប់អត់ប្រាប់ឲ្យប្រពន្ធអ្នកឆ្លើយតើខ្ញុំអ្នកសេបាទបាទបាទថាភាសានៃក្តីស្រឡាញ់របស់អូអូថាថាបាទបាទលោកគ្រូពិសិដ្ឋបាទបាទថាបាទលោកគ្រូពិសិដ្ឋអ្នកឆ្លើយបាទអញ្ចឹងទីមួយសំខាន់ជាងឥឡូវអូខេទីមួយ word of affirmations បាទហើយនឹងទី2 receiving gift វ៉ាវសុំផ្ទះដៃសម្រាប់ពួកគាត់បាទបាទបើតាឥឡូវដូរហើយអ្ហាមានអីទៀតឥឡូវយើងចូលមកកាន់ physical touch វិញដែរអាហ្នឹងឆ្លងអាពីពីឆ្លងគ្នាចឹងឃើញទេចឹងបាទកាលពីមុនខ្លាំងទាំងពីរហ្នឹងខ្លាំងប៉ុន្តែយើងចាប់ផ្ដើមខ្ញុំមានអារម្មណ៍ថាកាន់ដៃប្រពន្ធនេះធ្វើឲ្យយើងមានអារម្មណ៍ល្អបាទគាត់មានអារម្មណ៍ថាគ្រប់គ្រងបាទបាទអញ្ចឹងសុំទិញបាយជើងហ្នឹងបាច់អើយណាពងអង្វរសុំទិញស្បែកជើងហ៎បាទខ្ញុំមានប៉ុណ្ណឹងបាទអរគុណច្រើនខ្ញុំដឹងថាបងឆៃលីនហើយនិងបងម៉ាលីកំពុងបឹបបឹបបាទអូខេឥឡូវខ្ញុំចង់លើពីបងម៉ាលីហើយខ្ញុំសុំចម្លើយបងម៉ាលីប៉ុន្តែសូមឲ្យបងឆៃលីនជាអ្នកដែលប្រាប់អំពីភាសានៃក្តីស្រឡាញ់របស់បងបាទអរគុណខ្ញុំនៅចាំបានថាចំណុច2ធំធំប៉ុន្តែចំណុចទី3ហ្នឹងប្រហែលជាអាចអត់ប្រហែលជាអត់ត្រូវទេបាទប៉ុន្តែទី1ខ្ញុំដឹងថាគាត់ចូលចិត្តបងចូលចិត្តអីគេភាសាអីខ្ញុំខ្លួនឯងហ៎បាទបាទបាទអូសូខ្ញុំពងមើលចម្លើយរបស់គាត់ដែលសេអំពីបងអូខេអូខេខ្ញុំចូលចិត្ត physical touch បាទបាទត្រឹមត្រូវហើយទី2ខ្ញុំចូលចិត្ត word of affirmation បាទតាមត្រូវហើយនឹង act of service បាទទី3គាត់អត់មានទេប៉ុន្តែត្រូវ2ធំធំបាទវ៉ាវសុំផ្ទះដៃបាទបាទខ្ញុំសុំចម្លើយរបស់បងឆៃលីនហើយសុំឲ្យបងឆ្លើយបងម៉ាលីចាខ្ញុំទី1គឺការចំណាយពេលហើយទី2គឺការបម្រើបាទពិតជាត្រឹមត្រូវមានទី3ទេមួយទៀតការលើកទឹកចិត្តបាទពាក្យសម្ដីលើកទឹកចិត្តអត់ទេទី3ដាក់នេះថាទទួលកាដូអាហ្នឹងខ្ញុំតែខ្ញុំប្រាប់គាត់ថាចេះខ្ញុំថាខ្ញុំអត់សូវចូលចិត្តកាដូឯងបងប៉ុន្តែឲ្យមកដឹងតែក៏អត់ថាអីដែរនឹងទទួលគ្រប់យ៉ាងហ៎បាទចឹងដែរហ្នឹងមិនសូវចូលចិត្តមិនបើឲ្យ good ល្អបាទបាទណ៎អរគុណច្រើនហើយតាមរយៈការដែលយល់ពីភាសានៃក្តីស្រឡាញ់របស់គ្នាទៅវិញទៅមកជួយបងឲ្យគេខ្លះនៅក្នុងជីវិតអាពាហ៍ពិពាហ៍របស់បងតាពីអ្នកមិញបងពិសិដ្ឋហើយនឹងភរិយារបស់គាត់ឆ្លើយហើយប៉ុន្តែការយល់ពីភាសានៃក្តីស្រឡាញ់របស់គ្នាទៅវិញទៅមកជួយទៅលើអាពាហ៍ពិពាហ៍របស់បងយ៉ាងម៉េចខ្លះចាសម្រាប់ខ្ញុំគឺជួយបានច្រើនមែនតើពីព្រោះកាលពីមុនខ្ញុំអត់ចូលចិត្តការប៉ះពាល់តតសោះហើយខ្ញុំចេះឆ្ងល់មិនគ្រូសាខ្ញុំគាត់ចូលចិត្តបបប៉ះខ្ញុំមកអោបមកអីអញ្ចឹងខ្ញុំច្រានគាត់ចាញ់ហើយហើយគាត់មកពីធ្វើការអីអញ្ចឹងគាត់ខ្ញុំយកតែកាបូបគាត់ទេហើយដល់ពេលអញ្ចឹងទៅគាត់ទៀមទៀរអោបអញ្ចឹងខ្ញុំអត់នេះឲ្យដើរផ្សារអញ្ចឹងហ្នឹងថ្ងៃក៏អញ្ចឹងដែរឲ្យតែដើរគាត់ទាញដៃខ្ញុំចាប់ដៃខ្ញុំជាងការគាត់គៀអីអញ្ចឹងខ្ញុំរឿងនេះដែរប៉ុន្តែខ្ញុំរៀនបានថាគាត់ចូលចិត្តអាហ្នឹងទី1អញ្ចឹងខ្ញុំត្រូវតែ
សម្របខ្លួនខ្ញុំទៅតាមគាត់ទៅតាមភាសារបស់គាត់ដែលគាត់ចូលចិត្តអញ្ចឹងឥឡូវខ្ញុំខ្លាយទៅជាទម្លាប់មួយដែរពេលមកដល់គាត់មកពីធ្វើការខ្ញុំតែមិនយកតែកាបូបពីគាត់ទេអត់ត្រូវការតែអីនៅក្នុងកាបូបវិញអញ្ចឹងទៅខ្ញុំចេះឱបគាត់ហើយឲ្យគាត់ថាបថ្ងាស់ខ្ញុំថាបអីអញ្ចឹងហើយអញ្ចឹងយើងឆ្លងតាមគ្នាហើយគឺជួយខ្ញុំមែនតើពួកអីពីមុនគឺខ្ញុំជាមនុស្សម្នាក់ដែលរៀងរឹងរូសកពីកពើមួយគាត់ហើយមួយទៀតការដែលលើកទឹកចិត្តឲ្យខ្ញុំអត់សូវចេះលើកទឹកចិត្តគាត់ដែរព្រោះខ្ញុំអត់សូវចេះនិយាយសំដែងថាអូបងអូនស្រឡាញ់បងខ្លាំងអីអត់និយាយហ្មងខ្ញុំអត់និយាយទេតែខ្ញុំចូលចិត្តប្រើកាយវិការប្រាប់គាត់វិញតែគាត់ចូលចិត្តនិយាយមកលើកទឹកចិត្តអញ្ចឹងខ្ញុំរៀនបានអានឹងពីគាត់ឲ្យជួយខ្ញុំឥឡូវខ្ញុំចេះនិយាយទៅកាន់គាត់បងអូននឹកបងឯងបងស្រឡាញ់អូនស្រឡាញ់បងនៅសឹកសឹកអញ្ចឹងទៅយងការគាត់ពងគេងជ្រុលម៉ោងអីអញ្ចឹងទៅបើកភួយគាត់អោបគាត់បន្តិចបងបងឯងគូអីស្រឡាញ់អញ្ចឹងចេះឡើងហ្នឹងមើលព្រុសពីក្រែចូលឡប់តបទឹកដាក់ខោអាវដល់កន្លែងធ្វើការបាទដូចស៊ុបមែនខ្ញុំគិតថាភាសាក្តីស្រឡាញ់សំខាន់ណាស់សម្រាប់ជីវិតអាពាហ៍ពិពាហ៍ហើយដូចគ្នាដែរពីកាលពីដែលខ្ញុំអត់បានចាប់អារម្មណ៍ទៅលើភាសាទាំង5ហ្នឹងខ្ញុំអត់បានយកចិត្តទុកដាក់អញ្ចឹងធ្វើឲ្យអាពាហ៍ពិពាហ៍ក៏មានកម្រិតមួយដែរនៅក្នុងការយល់ចិត្តគ្នាជ្រវាងប្តីហើយប្រពន្ធគួរសារខ្ញុំក៏ជួយចិត្ត quality time មែនតើឲ្យតែគាត់ធ្វើម្ហូបមកខ្ញុំអង្គុយនៅចុចទូរស័ព្ទមើលទូទស្សន៍ឬមួយក៏វាយកុំព្យូទ័រអីនិយាយលេងមួយគាត់អីក៏គាត់សប្បាយចិត្តដែរមិនបាច់ចាំធ្វើអីទេរហូតដល់ខ្ញុំនិយាយពេលខ្លះថាប្រយ័ត្នអត់មានអីហូបឲ្យបងអង្គុយព្រោះការងារយើងនៅអូស៊ីយើងត្រូវចេញទៅក្រៅដើម្បីជួបអតិថិជនណាហើយពាក្យច្រើនជារឿយៗគាត់សួរថាឲ្យតែបុណ្យទានឬមួយសៅរ៍អាទិត្យចឹងប្រៀបគាត់សួរថាខ្ញុំមាន appointment អត់ពេលណាដែលអត់មាន appointment គឺគាត់សប្បាយចិត្តមែនទេចឹងគាត់ quality time សម្រាប់គាត់នឹងគឺខ្ញុំចាប់ផ្ដើមយល់ច្បាស់ហើយខ្ញុំព្យាយាមប្រើប្រាស់ពេលវេលារបស់ខ្ញុំមានកំណត់បំផុតដើម្បីទាញពីការងារយកមកសម្រាប់គាត់ហើយនឹងក្រុមគ្រួសារបាទខ្ញុំសូមចែកចាយប៉ុណ្ណឹងបាទពិសេសមែនទែនភាសានៃសេចក្តីស្រឡាញ់បាទជួយយើងច្រើនអរគុណតាមរយៈកិច្ចការទាំងអស់ហ្នឹងតើតាមរយៈសកម្មភាពទាំងអស់ហ្នឹងជួយយើងឲ្យអាចមានចំណងអភិបាលរបស់យើងប្រសើរឡើងដោយយ៉ាងម៉េចខ្លះតាមរយៈការដែលយើងយល់ពីគ្នាទៅវិញទៅមកហ្នឹងជួយរឹតចំណងអភិបាលយើងពីតាំងពីយើងចាប់ផ្ដើមរៀបការមកដល់ឥឡូវជួយដល់អភិបាលរបស់យើងយ៉ាងម៉េចខ្លះបាទជួយច្រើនព្រោះអីទី1វាជួយកាត់បន្ថយការចំណាយខ្ជះខ្ជាយបើប្រពន្ធខ្ញុំអត់ត្រូវការគេផងខ្ញុំទិញទៅឲ្យគាត់មិនពេញចិត្តដែរអញ្ចឹងបាច់ទិញទៅវាសល់លុយអានឹងមួយខំប្រឹងរៀនឲ្យយល់ពីភាសាក្តីស្រឡាញ់គ្នាទៅវិញទៅមកទី1ចំណេញលុយបាទនិយាយមែនខ្ញុំជាមនុស្សចិត្តទទួល gift ចឹងខ្ញុំតែងតែឲ្យ gift ទាំងក្តីរំពឹងថាត្រឡប់បាន gift មកវិញតែអានឹងវាទៅជាខកចិត្តណាព្រោះគាត់នៅពេលខ្ញុំឲ្យ gift គាត់ថា thank you that's it ហើយទៅពេលខ្ញុំរំពឹងថាគាត់ថាអូប្តីខំទិញកាដូឲ្យណានេះការតម្លៃ20ដុល្លារប្រហែលជាទិញអា30ឲ្យប្តីវិញអីចឹងអត់ដែរបានលុះតាតាកដោថ្ងៃគឺស្មាស់ខ្ញុំដំបងគឺគ
ាត់ខំលេង gift មួយខ្ញុំដេកដាក់ណាតម្រុយទៅរកកន្លែងនេះកន្លែងនោះកន្លែងនោះចុះឡើងចុះឡើងទៅមើលទៅគឺប្រដាប់ជួបផ្ទះ Thank you The best Christmas gift ever But I will ជួយឲ្យជីវិតរបស់យើងមាននេះព្រោះភាពកំ plock កំ plain ការយល់ចិត្តការស្គាល់នៅភាសាសក្តិស្រឡាញ់វាជួយឲ្យយើងជៀសវាងនឹងកំហុសជាច្រើនហើយកសាងនៅជីវិតអាពាហ៍ពិពាហ៍របស់យើងធ្វើឲ្យយើងកាន់តែយល់ចិត្តគ្នាច្រើនជាងមុនកាន់តែផ្ដល់ឲ្យគ្នាហើយកាន់តែរៀនទទួលស្គាល់ថាបើប្រពន្ធត្រូវការ quality time យើងត្រូវចេះលះបង់ពេលវេលាដែលយើងមិនដែលនឹងស្គាល់អ្វីទៅជា quality time ព្រោះយើងជាមនុស្សដែលរវល់ចឹងយើងត្រូវចេះរៀនផ្ដល់ឲ្យ quality time ទៅកាន់ប្រពន្ធរបស់យើងចឹងដូចជារយៈមកប្រជុំនេះគ្មានទេ quality time នៅផ្ទះរហូតមានបានចេញតាណាតាណីទេចឹងមានថាយើងចំណាយពេលជាមួយគ្នានៅក្នុងផ្ទះច្រើនមានមិត្តភក្តិមកលេងមកអីចឹងទៅចឹងយើងបានចំណាយពេល quality time ជាមួយគ្នាចឹងវាជួយកសាងទំនាក់ទំនងជីវិតអាពាហ៍ពិពាហ៍របស់យើងហើយនឹងជួយឲ្យយើងស្រឡាញ់គ្នាច្រើនជាងមុននឹងស្គាល់គ្នាច្បាស់ជាងមុនទៅទៀតមានអីថែមទេខ្ញុំក៏ចង់បញ្ជាក់តកតងទៅនឹងភាសានៅក្រេស្លាញ់ជួយច្រើនប៉ុន្តែពេលខ្លះដៃគូយើងក៏ភ្លេចដែរហើយយើងខ្លួនឯងក៏ភ្លេចអំពីដៃគូរបស់យើងដែរមិនមានន័យថាយើងដឹងហើយជីវិតអាពាហ៍ពិពាហ៍យើងល្អឥតខ្ចោះទេពេលខ្លះយើងភ្លេចធ្វើអានឹងសម្រាប់គាត់ទៀមទាឲ្យយើងចេះរំលឹកគាត់ហើយគាត់ក៏រំលឹកយើងអំពីភាសាក្តីស្រឡាញ់របស់យើងដែរហើយសម្រាប់ខ្ញុំភាសានៃក្តីស្រឡាញ់ដូចគាត់និយាយអញ្ចឹងគាត់ចូលចិត្តកដោខ្ញុំវិញអត់ចូលចិត្តទេណាអត់ឲ្យកដោខ្ញុំអត់បញ្ហាខ្ញុំអត់ខឹងអត់អីទិញកដោឲ្យគាត់ឲ្យទៅអត់ឲ្យខ្ញុំអត់ទៅខ្ញុំអត់ខ្វល់អញ្ចឹងខ្ញុំចំពោះខ្ញុំធម្មតាសម្រាប់គាត់វិញដូចយើងរៀបការដវងអានឹងសំខាន់សម្រាប់គាត់ក៏តែតែចង់បាននេះចង់បាននោះអញ្ចឹងហើយខ្ញុំដោយសារខ្ញុំអត់ឲ្យតម្លៃលើអានឹងខ្ញុំអត់ដាច់ទិញឲ្យគាត់សោះដូចគាត់និយាយអញ្ចឹងខ្ញុំការខែ1អញ្ចឹងតខែ12គាត់បានកដោតមួយនឹងគាត់ទៅតាមពិរិយកម្មខ្ញុំមកឆ្នាំពេញហើយកដោនឹងខ្ញុំឲ្យគាត់ដោយសារខ្ញុំចង់ឲ្យគាត់ជួយជូតផ្ទះខ្ញុំដោយសារហ្នឹង quality time ហ្នឹងដូចគ្រូឌីនិយាយអញ្ចឹងយើងជួយផ្ទះជាមួយគ្នាអញ្ចឹងហើយ act of service មានន័យថាសកម្មភាពជួយអូខេគាត់ត្រូវការសកម្មភាពជួយប្តីចូលចិត្តកដោចង់តែកដោជូតផ្ទះឲ្យប្តីដើម្បីជួយគាត់ win win អូវ៉ូវយុទ្ធសាស្ត្រល្អបាទបាទអរគុណច្រើនបាទបាទខ្ញុំចង់សួរទៅដល់លោកឆៃលីនហើយនិងភរិយារបស់គាត់ដែរតាមពិតចម្លើយខ្ញុំហាក់ដូចជាឆ្លើយមុននឹងដែរតែខ្ញុំគ្រាន់តែចង់បន្ថែមបន្តិចទៀតលោកគ្រូពិសិដ្ឋក៏គាត់បាននិយាយអស់ដែរថាការរៀនអំពីភាសាក្តីស្រឡាញ់ទាំង5ហ្នឹងវាពិតជាជួយចម្រុងចម្រើនអាពាហ៍ពិពាហ៍យើងបានច្រើនមែនទែនតាមរយៈការយើងដឹងខ្លួនឯងចង់បានអ្វីពីភាសាក្តីស្រឡាញ់ហ្នឹងហើយយើងព្យាយាមបង្ហាញទៅដៃគូរបស់យើងជាភរិយារបស់យើងដើម្បីឲ្យគាត់យល់ច្បាស់ឲ្យគាត់អនុវត្តទាំងអស់ហ្នឹងមកយើងហើយយើងក៏ព្យាយាមរៀនពីគាត់ដើម្បីយើងអនុវត្តការចំណុចដែលគាត់ចង់បានហ្នឹងដើម្បីឲ្យយើងទាំងពីរអ្នកទទួលបានស្កប់នៅក្នុងផ្លូវចិត្តទាំងអស់គ្នាបាទខ្ញុំសូមបន្ថែមប៉ុណ្ណឹងអរគុណបាទអរគុណបងមានអីបន្ថែមទេសម្រាប់ខ្ញុំវិញគឺភាសាសេចក្តីស្រឡាញ់ជួយឲ្យយើងបានទាំងពីរអ្នកបំពេញនៅតម្រូវការឲ្យគ្នាទៅវិញទៅមកនៅអ្វីដែលជាភាពខុសគ្នារបស់យើងហើយនឹងគាត់ពីព្រោះមនុស្សគឺខុសគ្នាអញ្ចឹងគឺខ្ញុំស្គាល់ពីភាពខុសគ្នារបស់គាត់ថាអ្វីដែលគាត់
ត្រូវការខុសពីខ្ញុំអញ្ចឹងយើងខ្ញុំរៀនពីភាពខុសគ្នាបន្ថែមទៀតហើយធ្វើឲ្យចំណងអាពាហ៍ពិពាហ៍របស់យើងកាន់តែរឹងមាំថែមទៀតបាទអរគុណច្រើនបងអត់មានបានជូនកាដូលៀងបន្ទប់ទឹកឬមួយក៏ជូតតែបាទខ្ញុំសួរលេងណាខ្ញុំចង់បងវ៉ែសំណួរពាក់ព័ន្ធមួយក្តីស្រឡាញ់មកខាងរីកចម្រើនឡើងខាងផ្នែកទំនាក់ទំនងជាមួយនឹងព្រះអង្គពីព្រោះចំណុចមួយទៀតដែលយើងចង់អត់ចង់ភ្លេចគឺការដែលយើងបន្តរីកចម្រើនឡើងនៅក្នុងព្រះអង្គខ្ញុំចង់សួរទៅដល់អ្នកទាំង4តើតើធ្វើអីគេខ្លះដើម្បីជួយគ្នាទៅវិញទៅមកនៅក្នុងការបន្តចម្រើនឡើងខាងឯព្រលឹងវិញ្ញាណរបស់យើងបន្តចម្រើនឡើងក្នុងការមានទំនាក់ទំនងជាមួយនឹងព្រះជាម្ចាស់ពួកគាត់សុទ្ធសឹងតែជាអ្នកដែលធ្វើការច្រើនមានកូនហើយក៏បម្រើនៅក្នុងក្រុមជំនុំខ្លះដែរប៉ុន្តែធ្វើយ៉ាងម៉េចដើម្បីយើងអាចជួយគ្នារីកចម្រើនឡើងនៅក្នុងព្រះអង្គបាទខ្ញុំសូមទទួលចម្លើយមុនសម្រាប់ខ្ញុំផ្ទាល់សប្តាហ៍នេះយើងមានសម្រាប់ខ្ញុំមានគំនិតហើយនឹងការអនុវត្តរបស់ខ្ញុំហ្នឹងគឺយើងថែរក្សាការមកព្រះវិហារជាប្រចាំទី1ទី2យើងមានក្រុមតូចនៅផ្ទះក្រុមកោសិកានៅផ្ទះហើយយើងមានការអានព្រះគម្ពីរជាមួយគ្នាជាមួយកូនដែរហើយយើងគាត់ចូលចិត្តចម្រៀងគាត់ពេលខ្លះគាត់ច្រៀងបទព្រះអង្គដែលជាបទដែលដកជាប់នៅក្នុងជីវិតរបស់គាត់ពួកខ្ញុំក៏ដោយក៏ខ្ញុំមានបទចម្រៀងខ្លះពេលដែលយើងច្រៀងពេលណាមួយនោះធ្វើឲ្យយើងជួបប្រវត្តិមានព្រះអង្គកាន់តែខ្លាំងអញ្ចឹងការថែសកម្មភាពទាំងអស់នេះហើយការអនុវត្តឲ្យជាប់ជាប្រចាំនេះធ្វើឲ្យជីវិតពួកយើងនៅក្នុងព្រះអង្គច្រើនហើយការអានព្រះបន្ទូលព្រះជាកត្តាចាំបាច់បំផុតដែលជួយឲ្យយើងស្គាល់អំពីបំណងព្រះទេព្រះអង្គថាតើព្រះអង្គចង់ឲ្យពួកយើងនឹងមានសុភវិនិច្ឆ័យប៉ុណ្ណានៅក្នុងការដើរនៅក្នុងការគ្រប់គ្រងគ្រួសារនៅក្នុងការចិញ្ចឹមកូនបាទខ្ញុំមានសកម្មភាពមួយចំនួននឹងដែលខ្ញុំប្រើនៅសប្តាហ៍ថ្ងៃបាទអរគុណបាទបងមានអីបន្ថែមទេឬមួយក៏ចាខ្ញុំមានបន្ទាប់ពីអធិដ្ឋានឬក៏និយាយអីជាមួយកូនពេលខ្ញុំឃើញពេលដែលឃើញគាត់ឬមួយក៏កូនឬទាំងខ្លួនឯងនិយាយមានការអីមួយដែលឆ្ងាយពីព្រះអង្គគឺខ្ញុំឆាប់រលឹកដឹងហើយខ្ញុំហៅគាត់មកព្រាមមិនចាំបាច់ដល់ក្រុមតូចមិនចាំបាច់ដល់ថ្ងៃដែលខ្ញុំដាក់អីអញ្ចឹងទោះជារវល់អីម៉ោងស្មើម៉ានក៏ដោយគឺខ្ញុំដឹងថាកំពុងតែមានអីមួយចូលមកខ្ញុំឆាប់នឹងហៅគាត់មកទាំងកូនខ្ញុំទាំងអីទាំងអស់ហើយខ្ញុំប្រាប់គាត់ថាមានអ្វីមួយចូលមកនៅក្នុងគ្រួសារយើងជាវិញ្ញាណអីឬមួយក៏មានបញ្ហាអីអញ្ចឹងគឺខ្ញុំឆាប់នឹងឲ្យគាត់រលឹកដឹងថាការហ្នឹងកើតឡើងយ៉ាងម៉េចហើយខ្ញុំគ្នាអធិដ្ឋានជាមួយព្រះអង្គលើសពីរាល់ដងអញ្ចឹងពេលខ្លះទៅយើងក៏មានការតមរៀងខ្លួនទៀតដើម្បីឲ្យទៅក្នុងសុភមង្គលគ្រួសារយើងកាន់តែរឹងមាំឡើងជាមួយព្រះអង្គជាប់ជាមួយព្រះអង្គថែមទៀតចា៎បាទអរគុណលោកគ្រូពិសិដ្ឋมันខុសគ្នាពីគ្រួសារឆៃលីនខ្ញុំធ្វើការនៅក្នុងស្ថាប័នព្រះគម្ពីរអញ្ចឹងការអានព្រះគម្ពីរនិងការស្វែងយល់អំពីព្រះគម្ពីរជារឿងមួយចាំបាច់សម្រាប់ខ្ញុំហើយក្នុងនាមជាអ្នកដឹកនាំរូបនៅក្នុងក្រុមជំនុំជាអ្នកដឹកនាំថ្វាយបង្គំជាគ្រូអធិប្បាយព្រះបន្ទូលត្រូវការនៅជាប់ជាមួយព្រះបន្ទូលច្រើនចឹងត្រូវអានច្រើនសប្តាហ៍ថ្ងៃខ្ញុំអានសតា2ខែទៀតគឺខ្ញុំចាប់កូពីទាំងមូលតែម្ដង
ដូច្នេះជួយខ្ញុំបានរីកចម្រើនច្រើនហើយក៏ជួយដល់ក្រុមគ្រួសាររបស់ខ្ញុំដែរនៅពេលហ្នឹងដឹងហើយនៅសមាគមព្រះគម្ពីរយើងមានផលិតផលសភៅព្រះគម្ពីរសម្រាប់មនុស្សចាស់និងកុមារហើយខ្ញុំក៏ឆ្លៀតយកសភៅសម្រាប់កុមារមកឲ្យកូនខ្ញុំដែរនៅពេលកូនខ្ញុំអាចទោះបីគាត់អាយុនៅក្មេងសូហ្វា10ឆ្នាំថ្នាក់ទី5ហើយអញ្ចឹងគាត់ចេះអានច្រើនអញ្ចឹងណូអេក៏អត់ទាន់ចេះអានទេអញ្ចឹងគាត់អានឲ្យណូអេស្ដាប់ទាំងពីរនាក់ជួយខ្ញុំជួយបង្រៀនកូនខ្ញុំឲ្យអានព្រះបន្ទូលហើយយើងមានសភៅដែលជួយឲ្យគាត់ devotional ដែលគេថា blessing every day សភៅព្រះពរប្រចាំថ្ងៃសម្រាប់គាត់អានមួយថ្ងៃមួយមួយថ្ងៃមួយហើយនឹងអានរឿងព្រេងរឿងព្រះគម្ពីរមុនពេលចូលគេងអញ្ចឹងជួយឲ្យគាត់ស្គាល់អំពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ជាជីវិតអាពាហ៍ពិពាហ៍សំខាន់នៅពេលដែលយើងជួយឲ្យក្រុមគ្រួសាររបស់យើងស្រឡាញ់ព្រះអង្គនៅពេលដែលគេស្រឡាញ់ព្រះអង្គដាក់ព្រះអង្គជាលេខ1នោះជីវិតរបស់យើងជីវិតគ្រួសាររបស់យើងកាន់តែរីកចម្រើនឡើងយើងអធិដ្ឋានសម្រាប់ប្រពន្ធរបស់យើងអធិដ្ឋានសម្រាប់កូនរបស់យើងវាជាចំណុចមួយដ៏សំខាន់ហើយនឹងជាចំណុចស្នូលនៃក្រុមគ្រួសាររបស់យើងពួកអីបတ်កពីសភាសិទ្ធិជំពូក3ខ5 6បានយល់ថាកំពឹងអាងលើការចេះដឹងតែត្រូវទុកចិត្តព្រះជាម្ចាស់ទាំងស្រុងដើម្បីព្រះអង្គត្រួសត្រាយផ្លូវយើងដើម្បីឲ្យយើងអាចជោគជ័យក្នុងជីវិតរបស់យើងទាំងការងារទាំងអាពាហ៍ពិពាហ៍ទាំងការចិញ្ចឹមកូនព្រះអង្គជាចំណុចកណ្ដាលនៃទំនាក់ទំនងរបស់យើងបាទសម្រាប់ខ្ញុំមុនពេលខ្ញុំសម្រាប់ចិត្តរៀបការមួយគាត់គឺខ្ញុំអធិដ្ឋានច្រើនដែរកាលហ្នឹងខ្ញុំចង់ត្រឡប់មកអតីតកាលបន្តិចនៅពេលដែលយើងចាប់ដាក់មានទំនាក់ទំនងមួយគ្នាខ្ញុំអធិដ្ឋានច្រើនខ្ញុំចំណាយពេលច្រើនអធិដ្ឋានហើយអ្វីដែលខ្ញុំធ្វើការសម្រេចចិត្តថាអូខេខ្ញុំយល់ព្រមរៀបការជាមួយគាត់ពីព្រោះខ្ញុំបានពេលដែលខ្ញុំអធិដ្ឋានព្រះអង្គបានឲ្យរូបភាពមួយមកកាន់ខ្ញុំដែលខ្ញុំមើលឃើញច្បាស់ថាគាត់គឺជាអ្នកដែលព្រះអង្គរៀបចំមកកាន់ខ្ញុំគឺខ្ញុំឃើញរូបភាពមួយដែលមានបរិសុទ្ធមួយឈរនៅកណ្ដាលកាន់ដៃពួកយើងទាំងពីរដើរទៅជាមួយគ្នាហើយនេះជារូបភាពមួយដែលខ្ញុំទទួលបានហើយខ្ញុំជឿថាបរិសុទ្ធនៅកណ្ដាលហ្នឹងគឺជាព្រះជាម្ចាស់ដែលនាំពួកយើងទាំងពីរហើយនៅពេលដែលយើងខ្ញុំអធិដ្ឋានខ្ញុំមានអារម្មណ៍ទទួលច្រើននៅព្រះបន្ទូលសន្យារបស់ព្រះអង្គសម្រាប់ជីវិតអាពាហ៍ពិពាហ៍របស់ពីរអ្នកខ្ញុំគឺអ្វីដែលខ្ញុំឮច្បាស់នោះគឺព្រះអង្គបាននិយាយមកកាន់ខ្ញុំថាព្រះអង្គនឹងប្រើប្រាស់ជីវិតពីរអ្នកខ្ញុំតែគឺជាព្រះពរទៅកាន់មនុស្សជុំវិញខ្លួនខ្ញុំព្រះពរហ្នឹងគឺព្រះអង្គ specific ច្បាស់មែនតើគឺជាព្រះពរតកតងទៅនឹងគំរូតកតងទៅនឹងភាពជាអ្នកដឹកនាំគំរូនៅក្នុងទំនាក់ទំនងអាពាហ៍ពិពាហ៍កាលណាខ្ញុំអត់តរៀបការគឺខ្ញុំអធិដ្ឋានហើយខ្ញុំឮច្បាស់ច្បាស់តែម្ដងហើយរហូតដល់បច្ចុប្បន្នកាលខ្ញុំបានមើលឃើញនៅព្រះបន្ទូលដែលព្រះអង្គបានដាក់នៅក្នុងជីវិតខ្ញុំព្រះសញ្ញាដែលព្រះអង្គដាក់ក្នុងជីវិតអាពាហ៍ពិពាហ៍របស់ខ្ញុំគឺពួកយើងបានយើងមិនមែនជាដៃគូល្អអត់ខ្ចោះប៉ុន្តែយើងបានជួយដល់ជីវិតយុវជនច្រើនជីវិតគ្រួសារក្មេងៗច្រើនហើយអ្វីដែលពួកយើងមិនដែលបោះបង់គឺយើងតែងតែបន្តអធិដ្ឋានសម្រាប់គ្នាទៅវិញទៅមកអធិដ្ឋានសម្រាប់ខ្ញុំតែងតែអធិដ្ឋានសម្រាប់គាត់សម្រាប់ពន្ធកិច្ចគាត់សម្រាប់កិច្ចការដែលគាត់ធ្វើអធិដ្ឋានសម្រាប់តំណាងរបស់ពួកយើងអធិដ្ឋានសម្រាប់បញ្ញាដែលមកពីព្រះជាម្ចាស់ជួយយើងឲ្យចេះដោះស្រាយបញ្ហានៅពេលដែលយើងជួបបញ្ហាជួយយើងចេះបង្រៀនកូនដើម្បីឲ្យកូនរបស់យើងអាចរីកធំធាត់ឡើងស្រឡាញ់ព្រះអង្គដើរតាមព្រះអង្គដូចជាពួកយើងយើងតែងតែអធិដ្ឋានច្រើនអានេះជាអ្វីដែលជួយពួកយើងដូចលោកគ្រូនិយាយគឺពួកយើងរវល់ការងារផ្សេងៗកូនផងការងារផងផ្ទះសំបានផ្សេងៗប៉ុណ្ណឹងគេប៉ុន្តែយើងអត់ដែរភ្លេចពីការអធិដ្ឋានព្រោះយើងជឿថាការអធិដ្ឋានគឺជាកម្លាំងហើយព្រះអង្គគឺជាអ្វីមួយដែលអាចនាំពួកយើងអាចដើរទៅមុខទៀតបានបើអត់មានព្រះអង្គពួកយើងអាចទៅមុខទៀតបាននេះបាទដោយសារពេលវេលាខ្ញុំសូមសួរសំណួរចុងក្រោយមួយខ្ញុំដឹងថា
អ្នកទាំង4សុទ្ធសឹងតែជាអ្នកដែលរវល់ខ្លាំងជាមួយនឹងការងារឯផ្សេងៗទាំងក្រុមគ្រួសារផងទាំងមុខរបរទាំងការងារប៉ុន្តែអ្នកទាំង4ជាមនុស្សដែលមិនមែនគ្រាន់តែអានេះជាអ្វីដែលខ្ញុំឃើញមិនមែនគ្រាន់តែរស់នៅដើម្បីខ្លួនឯងប៉ុន្តែរស់នៅដើម្បីផ្ដល់ព្រះពរដើម្បីនឹងចម្លងសេចក្តីស្រឡាញ់ដើម្បីនឹងបំរើតាមរយៈការបំរើនៅក្នុងពន្ធកិច្ចផ្សេងៗដើម្បីជួយផ្ដល់ពរដល់អ្នកដទៃខ្ញុំសូមសួរតិចតើយើងជួយគ្នាដោយរបៀបម៉េចដើម្បីឲ្យឬមួយក៏របៀបណាដែលយើងបំរើពន្ធកិច្ចរបស់ព្រះជាម្ចាស់ការត្រហៅរបស់ព្រះជាម្ចាស់ក្នុងជីវិតរបស់យើងគឺសំខាន់ព្រោះអីការត្រហៅរបស់ព្រះអង្គមិនមែនលេងលេងហើយក៏មិនមែនដើម្បីគ្រាន់តែហៅឲ្យបាននាមជាហៅទេតែព្រះអង្គមានផែនការនឹងការរៀបចំរបស់ព្រះអង្គជាក់លាក់នៅក្នុងជីវិតរបស់យើងសម្រាប់ការត្រ ਹਾ របស់ព្រះជាម្ចាស់នៅក្នុងជីវិតរបស់ខ្ញុំដោយលោកអ្នកបងប្អូនបានឃើញហើយជាការបំរើនៅលើវេទិកាជួយអ្នកដទៃទៀតក៏ប៉ុន្តែយើងឃើញថាក្នុងជីវិតអាពាហ៍ពិពាហ៍របស់យើងការត្រ ਹਾ សម្រាប់យើងទាំងពីរនាក់ដោយប្រពន្ធខ្ញុំបានជម្រាបរួចហើយគឺថាការជួយដល់ក្រុមគ្រួសារដទៃទៀតហើយថ្មីថ្មីនេះទំព្រឹកមិញមានម្នាក់ទៀតជាសមាជិកក្រុមជំនុំរបស់យើងគាត់បានមកសុំខ្ញុំធ្វើជា mentor ខាងផ្នែកជីវិតអាពាហ៍ពិពាហ៍របស់គាត់ហើយខ្ញុំសួរសំណួរខ្លួនឯងតើពួកយើងជានរណាហើយដែលបានជាគាត់សុំយើងព្រោះអាពាហ៍ពិពាហ៍របស់យើងមិនមែនជា the perfect ហើយយើងក៏គ្មាននរណាម្នាក់នឹងមាន perfect marriage ដែរអាពាហ៍ពិពាហ៍ដែលល្អឥតខ្ចោះទេយើងឆ្លោះគ្នាច្រើនយើងខឹងដាក់គ្នាយើងងងក់ដាក់គ្នាក៏ប៉ុន្តែហេតុអីក៏គេសម្លឹងមើលជីវិតអាពាហ៍ពិពាហ៍របស់យើងជាគំរូល្អប៉ុន្តែដូចពុនរបស់ខ្ញុំបានរំលឹកថាការត្រ ਹਾ របស់ព្រះជាម្ចាស់នៅក្នុងជីវិតរបស់យើងអញ្ចឹងស្អីក៏ដោយក្នុងជីវិតអាពាហ៍ពិពាហ៍របស់យើងគឺព្រះជាម្ចាស់ជាចំណុចកណ្ដាលនៅពេលដែលយើងដាក់អត្ថភាពរបស់យើងនៅក្នុងព្រះជាម្ចាស់មនុស្សគេនឹងមើលឃើញនៅពេលដែលគេមើលឃើញគេសុំយើងធ្វើជា mentor របស់គេគេសុំយើងក្នុងការផ្ដល់ឱវាទទៅក្នុងជីវិតអាពាហ៍ពិពាហ៍របស់ពួកគេយើងអរគុណព្រះដែលមានមនុស្សជាច្រើនដែលដាក់ទុននៅក្នុងជីវិតរបស់យើងដូចជាលោកគ្រូ Jason អ្នកគ្រូ NG គាត់បានដាក់ទុនច្រើនមុនពេលយើងរៀបការលោកគ្រូ Jesse អ្នកគ្រូសគាត់បានដាក់ទុនច្រើននៅក្នុងទំនាក់ទំនងអាពាហ៍ពិពាហ៍របស់យើងហើយយើងមានមនុស្សច្រើនទៀតដែលជួយយើងនៅពេលដែលពួកគាត់ជួយយើងយើងចាប់ផ្ដើមរីកចម្រើនឡើងហើយនៅពេលដែលយើងរីកចម្រើនឡើងយើងចាប់ផ្ដើមជួយមនុស្សចំនួនថ្មីបងប្អូនចំនួនថ្មីដែលទើបតែរៀបការហើយយើងក៏សប្បាយចិត្តដែលព្រះជាម្ចាស់បានត្រាស់ហៅយើងកាលវគ្គមុនយើងបើកក្រុមតូចមួយសម្រាប់new parenting ជីវិតឪពុកថ្មីថ្មោងនៅពេលដែលយើងរៀបការហើយយើងមានកូនយើងសរោហ្មងអត់ដឹងថាចិញ្ចឹមកូនមិនឆ្លោះគ្នារាល់ថ្ងៃសឹងតែវាយគ្នាបោចសក់គ្នាទៀតព្រោះយើងអត់ដឹងថាតើពេលកូនកើតមកណាយំភ្លាមអីភ្លាមហើយកើតតែបន្ទោសគ្នាទៅវិញទៅមកប៉ុន្តែបង្រៀនយើងចាប់ផ្ដើមសួរអ្នកដទៃទៀតយើងរៀនរហូតដល់ថ្នាក់យើងអាចបើកក្រុមតូចយើងមានប្រមាណ 4-5 គ្រួសារគាត់មករៀនជាមួយយើងហើយគាត់ជាភយាឪពុកថ្មីថ្មោងគាត់រៀនហើយគាត់យល់ដឹងច្រើនអញ្ចឹងនៅពេលដែលគាត់មានកូនមកគាត់មានថាគាត់ត្រៀមខ្លួនរួចជាស្រេចនេះជាការត្រ ਹਾ របស់ព្រះជាម្ចាស់សម្រាប់ជីវិតរបស់យើងគឺជួយយើងឲ្យជួយអ្នកដទៃទៀតហើយបើព្រះអង្គបានត្រ ਹਾ យើងឲ្យជួយយើងឲ្យយើងជួយអ្នកដទៃទៀតពួកយើងទាំងពីរនាក់នឹងឆ្លើយតបទៅកាន់ការត្រ ਹਾ នេះបាទអរគុណលោក Chailin មានខ្ញុំចង់សុំសំណួរម្ដងទៀតដូចចាប់សំណួរចង់សួរថាតើនៅក្នុងស្ថានភាពដែលមមាញឹកអញ្ចឹងតើយើងនៅតែអាចបំរើព្រះជាម្ចាស់បានដោយរបៀបណា
សូមអរគុណខ្ញុំជាអាជីវករមិនជា businessman ម្នាក់ហើយអញ្ចឹងពេលវេលាមានកម្រិតប៉ុន្តែខ្ញុំបានប្រើប្រាស់ទីកន្លែងដែលខ្ញុំធ្វើមុខរបរធ្វើមុខជំនួញនោះជាកន្លែងមួយដែលខ្ញុំអាចផ្សាយដំណឹងល្អបានហើយក៏អាចជួយដល់បងប្អូនអ្នកដែលគាត់ជាគ្រីបោសាត់ដែលគាត់មានអាជីវកម្មទើបតែចាប់ផ្ដើមមួយចំនួនពេលខ្លះខ្ញុំអាចជាផ្ដល់ជាគំនិតយោបល់មួយចំនួនបន្ថែមទៀតថាតើយើងធ្វើអាជីវកម្មបែបណាឲ្យសមស្របជាមួយនឹងព្រះគ្រីស្ទពីព្រោះអាជីវកម្មដែលយើងធ្វើសប្ដាហ៍ថ្ងៃនេះយើងមិនអាចធ្វើតាមបែបផែនក្រៅពីរង្វង់គ្រីបោសាត់ទាំងអស់ទេព្រោះមានក្រមសីលធម៌មួយចំនួនដែលយើងត្រូវរៀនសូត្រតាមព្រះគ្រីស្ទយើងមិនមែនគិតថារស់ស៊ីទៅដើម្បីឲ្យតែចំណេញលុយដើម្បីអ្វីអ្វីផ្សេងវាខុសពីក្រមសីលធម៌ឬមួយខុសពីព្រះទេព្រះអង្គអញ្ចឹងតាមផ្នែកនឹងខ្ញុំក៏បានជួយមួយចំនួនហើយក៏អ្នកដែលបុគ្គលិកដែលកំពុងតែធ្វើការមួយខ្ញុំក៏ខ្ញុំបានដាក់បញ្ចូលនៅការពង្រឹងសមត្ថភាពពួកគាត់ការមើលឃើញពួកគាត់វែងឆ្ងាយនៅក្នុងជីវិតគាត់ហើយអាចហូរទៅដល់ក្រុមគ្រួសារគាត់នៅពេលក្រោយទៀតនេះជាប៉ុនកិច្ចមួយដែលទោះបីជារវល់ក៏ខ្ញុំបញ្ចូលទៅក្នុងហ្នឹងហើយតាមរយៈការជួបជាមួយនឹងអាជីវករ businessman ផ្សេងៗនៅក្នុងប្រទេសកម្ពុជាក្តីនៅក្នុងទីក្រុងភ្នំពេញក្តីពួកយើងមានឱកាសជួបជុំគ្នាដើម្បីចែករំលែកបទពិសោធន៍នៅក្នុងប្រក្រតីតើធ្វើអាជីវកម្មបែបណាឲ្យបានសមស្របហើយមាន fruitful មានលទ្ធផលខ្ពស់ជាងអ្វីដែលយើងខំព្យាយាមដើរតាមមេរៀនដើរតាមមីគីរបស់ non christian នេះជាអ្វីដែលខ្ញុំមានចំណែកទោះបីជាខ្ញុំរវល់ខ្លាំងយ៉ាងណាក៏ដោយអរគុណបាទអរគុណច្រើនហើយសូមផ្ទះដៃបាទអរគុណទៅដល់បងបងទាំងពីរគ្រួសារដែលបានញែកពេលដ៏មានតម្លៃហើយមួយទៀតក៏ផ្ដល់កិត្តិយសនៅក្នុងការឲ្យខ្ញុំអនុញ្ញាតឲ្យខ្ញុំបានសួរសំណួរដែលចេញពីជីវិតតខ្លួនរបស់គាត់ដើម្បីចែករំលែកទៅដល់អស់លោកបងប្អូនទាំងអស់គ្នាដើម្បីអាចជាឱកាសមួយក្នុងការដែលយើងអាចសិក្សាហើយក៏អាចរៀនពីទំនាក់ទំនងលក្ខណៈនៃទំនាក់ទំនងរបស់ពួកគាត់ទៅវិញទៅមកផងដែរហើយខ្ញុំជឿជាក់ថាតាមរយៈអ្វីដែលគាត់ចែកចាយនេះផ្ដល់ពរទៅដល់អស់លោកបងប្អូនទាំងអស់គ្នាអេមែនជាចុងក្រោយខ្ញុំចង់និយាយទៅកាន់អស់លោកបងប្អូនដែលរៀបការហើយបើសិនជាអស់លោកបងប្អូនដែលរៀបការហើយហើយស្ថានភាពអាពាហ៍ពិពាហ៍របស់យើងហាក់ដូចជាអត់ទាន់រឹងមាំនៅឡើយចំណងអាពាហ៍ពិពាហ៍របស់យើងហាក់ដូចជាជួបប្រទះឧបសគ្គមួយចំនួនយើងអត់ដឹងថាត្រូវធ្វើម៉េចរួមទាំងអស់លោកបងប្អូនមួយចំនួនដែលនៅលីវនៅឡើយទាំងភ្ជាប់ពាក្យហើយឬក៏អត់ទាន់ភ្ជាប់ពាក្យប៉ុន្តែជួបស្ថានភាពនៃទំនាក់ទំនងចង់មានទំនាក់ទំនងនៅមុខប៉ុន្តែហាក់ដូចជាជួបបញ្ហាជួបអីផ្សេងៗហើយអត់ដឹងថាត្រូវនិយាយរកអ្នកណាសួរនាំអ្នកណានៅក្នុងក្រុមជំនុំខ្ញុំចង់ប្រាប់អស់លោកបងប្អូនអរគ្នាថានៅក្នុងក្រុមជំនុំយើងតែងតែព្យាយាមចង់ជួយទៅដល់អស់លោកបងប្អូនអរគ្នាទៅតាមលទ្ធភាពទៅតាមសមត្ថភាពដែលយើងមានផងដែរនៅក្នុងក្រុមជំនុំជីវិតថ្មីយើងមានក្រុមកោសិកាផ្សេងៗក្រុមកោសិកាមួយចំនួនជួយទៅដល់អាពាហ៍ពិពាហ៍ក្រុមកោសិកាមួយចំនួនជួយទៅលើយុវវ័យយុវជនយុវនារីដែលគាត់នៅក្មេងនៅឡើយដែលគាត់ឬគាត់នៅលឿននៅឡើយហើយគាត់ត្រូវការចម្រើនឡើងថែមទៀតនៅក្នុងព្រះអង្គយើងមានក្រុមកោសិកាទាំងអស់នេះដើម្បីចូលរួមជួយបំផាក់បំពន់ចូលរួមជួយដើម្បីនឹងធ្វើយ៉ាងម៉េចឲ្យលោកបងប្អូនអស់គ្នាអាចបន្តរីកចម្រើនឡើងស្គាល់នៅព្រះបន្ទូលរបស់ព្រះអង្គហើយរៀនរស់នៅដោយទុកចិត្តព្រះអង្គរៀនរស់នៅដោយជំនឿហើយយើងនឹងរួមរស់ជាមួយគ្នាជាបងប្អូននៅក្នុងព្រះយេស៊ូវគ្រីស្ទអស់លោកបងប្អូនដែលនៅក្នុងក្រុមកោសិកា
ឬកំពុងដឹកនាំក្រុមកោសិកាហើយនឹងអស់លោកបងប្អូនដែលជួយនៅក្នុងប៉ុនកិច្ចយុវវ័យសម័យថ្មីហើយនឹងក្រុមគ្រូកងវិលថែរក្សារបស់យើងអាចលើកដៃបានទេបាទសូមក្រោកឈរមកផ្លែតបានទេយើងចង់ផ្ដល់កិត្តិយសទៅដល់អស់លោកបងប្អូនទាំងអស់គ្នាបាទដែលជាគ្រូកងវិលដែលជាអ្នកដឹកនាំក្រុមកោសិកាដែលជាអ្នកដែលជួយនៅក្នុងប៉ុនកិច្ចយុវវ័យសម័យថ្មីបាទអរគុណច្រើនបាទអរគុណច្រើនពួកគាត់នៅទីនេះជាមនុស្សដែលលះបង់ពេលវេលារបស់ពួកគាត់ជាមនុស្សដែលមានការងារនៅខាងក្រៅដូចពួកគាត់ទាំង4នាក់ផងដែរប៉ុន្តែពួកគាត់ជ្រើសរើសបម្រើព្រះអង្គតាមរយៈការដែលគាត់មានអ្វីដែលព្រះដាក់នៅក្នុងជីវិតរបស់គាត់ឲ្យបន្តជួយដូច្នេះអស់លោកបងប្អូនដែលត្រូវការជំនួយផ្សេងៗអាចជួបនរណាម្នាក់ដែលគាត់ក្រោកឈរវិញមិញឬក៏អាចទៅជួបតុពលរមៀនដើម្បីនឹងសួរនាំអំពីតម្រូវការដែលយើងកំពុងជួបប្រទះហើយក្រុមជំនុំយើងនឹងព្យាយាមតាក់ទងទៅកាន់អស់លោកបងប្អូនវិញជួយអស់លោកបងប្អូនទាំងអស់គ្នាតាមរយៈក្រុមកោសិកាផ្សេងៗតាមរយៈក្រុមពន្ធកិច្ចឬមួយក៏ក្រុមអ្នកដែលគាត់ទទួលវគ្គបណ្ដុះបណ្ដាលជាក់លាក់ជាអ្នកដែលខាងផ្នែកអាជីពដើម្បីចូលរួមជួយទៅលើតំណាក់តំណងឬក៏ប្រឹក្សាយោបល់ផ្នែកផ្សេងៗក្រុមជំនុំជីវិតថ្មីនៅទីនេះយើងជាបងប្អូនជាមួយគ្នាអេមែនយើងជាក្រុមគ្រួសារអេមែនយើងអត់ដើរតែម្នាក់ឯងប៉ុន្តែយើងរួមរស់ជាមួយគ្នាជាក្រុមគ្រួសារហើយយើងទុកចិត្តជឿលើព្រះបន្ទូលព្រះអង្គរួមគ្នាហើយយើងនឹងបន្តអធិដ្ឋានឲ្យគ្នាទៅវិញទៅមកហើយជួយធរៈគ្នាទៅវិញទៅមកជាបងប្អូនរួមជំនឿសូមឲ្យលោកបងប្អូនបានក្រោកឈរឡើងខ្ញុំចង់អធិដ្ឋានសម្រាប់អស់លោកបងប្អូនដែលជាក្រុមគ្រួសារដែលមកទីនេះជាមួយនឹងប្តីឬប្រពន្ធរបស់យើងអាចកាន់ដៃគ្នាបានទេបាទអ្នកដែលមិនមែនប្តីប្រពន្ធនឹងគ្នាគុំកាន់ដៃគ្នាគុំឲ្យសោះគុំបាទអូខេអ្នកដែលរៀបការឲ្យសុំកាន់ដៃគ្នាអ្នកដែលនៅលីវឬមួយក៏ដែលគ្រួសារយើងអត់មកជាមួយខ្ញុំចង់អធិដ្ឋានសម្រាប់អស់លោកបងប្អូនគ្រប់គ្នានៅក្នុងបន្ទប់នេះពីព្រោះខ្ញុំជឿជាក់ថាកិច្ចការអ្វីក៏ដោយដែលយើងធ្វើហើយយើងធ្វើដោយទុកចិត្តព្រះអង្គមិនថាជីវិតអាពាហ៍ពិពាហ៍ឬខណៈពេលដែលជីវិតនៅលីវនោះយើងនឹងទទួលប្រពរពីព្រះអង្គជាមិនខានអេមែនបេដានៃទូបង្គំព្រះម្ចាស់គុណអស់ព្រះគុណទ្រង់ព្រះម្ចាស់ហើយសម្រាប់បងប្អូនរបស់ទូបង្គំទាំងអស់គ្នាដែលនៅក្នុងបន្ទប់នេះព្រះម្ចាស់អស់អ្នកដែលរៀបអាពាហ៍ពិពាហ៍ហើយបងឲ្យសូមជួយយើងព្រះម្ចាស់ហើយឲ្យយើងបានរស់នៅប្រកបដោយព្រះពរដែលមកពីព្រះអង្គព្រះម្ចាស់ដើម្បីជាប្រយោជន៍ថ្វាយសិរីល្អទៅដល់ព្រះអង្គព្រះម្ចាស់ហើយហើយដើម្បីនាំនៅគម្រោងផែនការរបស់ព្រះអង្គព្រះម្ចាស់ដែលព្រះអង្គមានសម្រាប់ស្រុកទេសនេះព្រះម្ចាស់ហើយតាមរយៈយើងទាំងអស់គ្នាដែលនៅទីនេះព្រះអង្គឲ្យសូមធ្វើការអស្ចារ្យនៅក្នុងជីវិតអាពាហ៍ពិពាហ៍របស់យើងម្នាក់ៗព្រះម្ចាស់ហើយបេដានៃទូបង្គំកូនក៏អធិដ្ឋានសម្រាប់បងប្អូនរបស់ទូបង្គំដែលនៅទីនេះដែលនៅលីវនៅឡើយព្រះម្ចាស់សូមព្រះម្ចាស់ជាព្រះបានប្រទានពរដល់គាត់ព្រះម្ចាស់ហើយជួយគាត់ឲ្យទុកចិត្តព្រះអង្គខណៈពេលដែលគាត់នៅលីវនេះព្រះម្ចាស់ហើយហើយបេដានៃទូបង្គំក៏នៅថាព្រះអង្គមានគម្រោងការអស្ចារ្យសម្រាប់ពួកគាត់ម្នាក់ជួយគាត់ព្រះម្ចាស់ហើយសម្រាប់ការទុកចិត្តព្រះអង្គនៅក្នុងគ្រប់កលៈទេសៈទាំងអស់ព្រះម្ចាស់បេដានៃទូបង្គំក៏អរព្រគុណទ្រង់ព្រះម្ចាស់ហើយគុណប្រកាសអំពីប្រពរនេះនៅលើបងប្អូនរបស់ទូបង្គំទាំងអស់គ្នានៅក្នុងបន្ទប់នេះដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនហាឡេលូយ៉ាហាឡេលូយ៉ានៅខាងមុខនេះយើងមានក្រុមអ្នកដឹកនាំរបស់យើងប្រសិនអស់លោកបងប្អូនត្រូវការពិភាក្សាឬត្រូវការការអធិដ្ឋានផ្នែកទំនាក់ទំនងឬក៏ស្ថានភាពផ្សេងទៀតឬក៏ឧបសគ្គផ្សេងទៀតសូមជើញឡើងមកខាងមុខយើងមានអ្នកដឹកនាំយើងនៅទីនេះដែលនឹងចាំអធិដ្ឋានជាមួយនឹងអស់លោកបងប្អូនទាំងអស់គ្នាផងដែរសូមព្រះអង្គប្រទានពរជួបគ្នាសប្តាហ៍ក្រោយ